អង់គ្លេសថា reaction ហ្នឹងបងប្អូនអាចចុចសញ្ញាលើកដៃហ្នឹងបានហើយបាទឥឡូវលោកគ្រូចាប់ផ្ដើមដាក់ line ទៅហើយខ្ញុំសូមឱកាសជម្រាបជូនបងប្អូនយើងប៉ុណ្ណឹងសូមអរគុណនិងសូមអរគុណបាទសូមអញ្ជើញលោកគ្រូឃើញបងហ៊ុលហ៊ីនលើកដៃបងមានចម្ងល់អីដែរអញ្ជើញបងបើកមេញូចាស់ចាជំរាបសួរលោកគ្រូចាហើយបងប្អូនញាតិធម៌ទាំងអស់គ្នាតាមពិតខ្ញុំអត់ចេះអត់ទៅចេះប្រើZoom នឹងចាលោកគ្រូហើយចឹងទៅឲ្យកូនគាត់ព្រៀនរបៀបចុចលើរូបលើកដៃហ្នឹងអញ្ចឹងឥឡូវនេះខ្ញុំអត់ទាន់មានសំណួរទេអរគុណច្រើនលោកគ្រូចាអរគុណសាធុបាទអរគុណច្រើនបងសូមអញ្ជើញបងអុកច័ន្ទស៊ីថាមានចម្ងល់អីបាទចាជំរាបសួរបងខ្ញុំអូកន្លែងដាក់ background ខាងក្រោយអត់ឃើញខ្ញុំអត់ចេះធ្វើដាក់បានលុះត្រាតែទូរស័ព្ទ iPhone ហើយនិង computer និង tablet បងណាបើយើងអត់មានទេមិនបាច់ដាក់ក៏បានដែរអត់អីទេបាទតាមអធិស្ស្រ័យបាទចាអរគុណបងខ្ញុំអត់មានសំណួរអីទេអញ្ចឹងតើតើនឹងច្បាប់ក្នុងការសិក្សានេះលោកម្ចាស់បងប្អូនបែរជាបានឃើញហើយយើងផ្ញើចូលទៅក្នុងក្រុមសិក្សាព្រះអភិធម្មថ្មីរួចហើយបើសិនជាបងប្អូនមានចម្ងល់អីយើងអាចសាកសួរបន្ថែមនៅក្នុងក្រុមសន្ទនាទូទៅទាំងអស់ដែលបងប្អូនយើងបានឃើញហើយដែលមានឈ្មោះលោកគ្រូហើយមានសញ្ញា tick ហ្នឹងបាទហ្នឹងកន្លែងហ្នឹងដែលយើងអាចសន្ទនាគ្នាបានតើតើនឹងច្បាប់ទម្លាប់ក្នុងការសិក្សានេះលោកម្ចាស់បងប្អូនបានដឹងហើយគឺចំណុចមួយនៅពេលដែលសិក្ខាកាមយើងចូលសិក្សានេះបើសិនជាគាត់សុំច្បាប់អឺក្នុងការសិក្សាហ្នឹងมันបានចូលរៀនឲ្យបានទៀងទាត់ទេខ្ញុំសាកសុំលេងបិចបន្តិចបងអូនរតនៈជួយឲ្យខ្ញុំចេញលោកគ្រូដំណឹងផងលឺអីបង លឺលោកគ្រូប៉ុន្តែរៀងដាច់លោកគ្រូលឺខាងខ្ញុំទេលោកគ្រូបាទលឺខ្ញុំច្បាស់ហ៎ច្បាស់លោកគ្រូច្បាស់លឺទាំងនេះនៅពីក្រោយទៀតទទួលបានលោកគ្រូអត់អីសំឡេងប៉ុណ្ណឹងលោកគ្រូច្បាស់បាទសាធុសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញេយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយបាទថ្ងៃនេះគឺថ្ងៃថ្ងៃខ្មែរយើងប្រហែលកើត
នឹងដូចជា5កើតដែរចូលខែពិសាខ សាទព្រម តាមចាំថ្ងៃសុក្រដូច3កើតថ្ងៃសុក្រ3កើតថ្ងៃសៅរ៍4ថ្ងៃនេះថ្ងៃ5កើតហ្នឹងហើយយើងដឹងហើយថាខែពិសាខមានព្រឹត្តិការណ៍មួយគឺពិសាខបូជានេះនៅតុខាងមុខតលេចឹងកុំភ្លេចថ្ងៃពិសាខបូជាផងគឺថ្ងៃ15កើតបាទ10ថ្ងៃទៀតមិនចាំខ្ញុំធ្វើប្រូក្រាមហើយថ្ងៃនេះគឺជាថ្ងៃបើកសិក្សាវគ្គថ្មីមិនមែនអភិធម្មធម៌ថ្មីទេគ្រាន់តែវគ្គថ្មីធម៌ចាស់តែថ្នាក់ថ្មីមែនតែនទៅក៏មានបងប្អូនបើកវគ្គថ្មីច្រើនដែរនៅទីនេះមានបងប្អូនអរុនអ្នកបើកវគ្គថ្មីសិស្សច្រើនដែរអញ្ចឹងថ្នាក់នេះមិនពិបាកទេមានអ្នករៀនមុនចេះដឹងមុនរហូតដល់អាចបរៀនបានដូចជាយើងពេលដែលយើងសម្រាប់1ម៉ោងព្រោះថ្នាក់នេះចប់នៅម៉ោង5ហើយម៉ោង6បានយើងចាប់សតិប្បដ្ឋានអញ្ចឹងក្នុងរយៈកាលចន្លោះហ្នឹងឆ្ងល់មេរៀនអីសួរគាត់បានហ្នឹងហើយបាទហ្នឹងហើយនេះបើចង់សួរផ្ទាល់គាត់អាចជួយបានណាអ្នករៀនមុនហើយខ្លាយជាអ្នកប្រៀបគេបានច្រើនទៀតផងព្រោះមេរៀនហើយមិនយកមកជជែកកប់ទៅគុំទុកអាកន្លែងអត់ចេះហ្នឹងគុំទុកវាឆ្ងល់សួរហើយក៏ជម្រាបបងប្អូនយើងនៅក្នុងក្រុមដែរថាពេលដែលខ្ញុំកំពុងបរៀននេះខ្ញុំបដោតលើអ្នកនៅទីនេះជាងអ្នកមកទីនេះប៉ុន្តែកំពុងតែរៀនហ្នឹងគួរកំណត់ចំណាំកន្លែងដែលមិនយល់ឬក៏យល់មិនច្បាស់ទុកដល់ចុងម៉ោងខ្ញុំទុកឲ្យពេលវេលាប្រហែលជា40នាទីសម្រាប់អ្នកនៅក្នុងក្រុម Telegram ហ្នឹងសាកសួរហើយសូមសាកសួរចំបញ្ហាមេរៀនរបស់យើងកុំសួរបែកទៅអត់ពេលទេសួរនៅក្នុងមេរៀនយើងវាសនុកវាចំរឿងដែលយើងកំពុងរៀនបាទសំណួរផ្សេងខ្ញុំមានថ្ងៃសម្រាប់ឲ្យបងប្អូនយើងសាកសួរហើយគឺថ្ងៃសុក្រនឹងសួរអីសួរទៅអញ្ចឹងណាប៉ុន្តែបើចំមេរៀនយ៉ាងនេះសួរមេរៀននៅល្អហ្នឹងហើយវាលេងតែយើងសល់ម៉ោងល្អសំណួរក្នុងមេរៀនអស់ហើយសួរផ្សេងបានបើនៅសល់ម៉ោងមិនកំណាញ់អីទេចង់សួរពីមេឃពីដីពីយៈបីសាយអីក៏ខ្ញុំខ្លាចដែរហ្នឹងហើយសំខាន់តែអត់ចេះគឺអត់ចេះនឹងឯងអត់ចេះអត់ឆ្លើយឥឡូវថ្ងៃនេះគឺថ្ងៃថ្មីវគ្គថ្មីមែនតែនទៅខ្ញុំធ្លាប់និយាយថាខ្ញុំអត់ចង់បើកវគ្គថ្មីទៀតទេប៉ុន្តែយ៉ាងណាក៏នៅក្នុងសង្ខារធម៌ពេលវេលាមកដល់បើកទៀតចែកគ្រប់បើកទៀតចឹងមើលមេរៀនយើងត្រូវរៀនថ្ងៃនេះមិនតន់ចូលតួមែនទេថ្ងៃខុំរោងនេះស្ដាប់ឋានក៏ខុំរោងថ្ងៃនេះខុំរោងទៀតបាទ
ចឹងថ្ងៃនេះយើងចាប់ផ្ដើមសិក្សាពាក្យថាអភិធម្មប៉ុន្តែមុននឹងចូលទៅដល់អភិធម្មហ្នឹងយើងក៏បីដឹងខ្លះពីពាក្យថាកាន់ពុទ្ធសាសនាយើងនិយមនិយាយថាខ្ញុំកាន់ពុទ្ធសាសនាមែនទេហ្នឹងហើយប៉ុន្តែមិនប្រកាសថាកាន់នឹងបានចូលទៅកាន់មែនទេនៅទីនេះចង់បញ្ជាក់ប្រាប់ថាការចូលដល់ពុទ្ធសាសនាមែនទេគឺត្រូវចូលតាមរយៈ3នេះគឺចូលតាមរយៈបរិយត្តិសាសនាបរិយត្តិបើប្រែមកថាការរៀនយកដោយជុំវិញឬក៏រៀនដោយសពគ្រប់នៅការបង្រៀនរបស់ពុទ្ធចឹងដើម្បីឲ្យបានដោយការរៀនដោយសពគ្រប់គឺរៀនអីគឺរៀននៅបរិយត្តិសាសនាសាសនាកន្លែងនេះប្រែថាពាក្យបង្រៀនប្រែថាការបង្រៀនមិនមែនប្រែដូចយើងធ្លាប់ប្រើប្រែចេញពីពាក្យ religion នេះណាសាសនៈកន្លែងនេះប្រែថាពាក្យព្រានបដៅប្រែថាពាក្យបង្រៀនប្រែថាពាក្យប្រាប់ប្រែថាបណ្ដាំប្រែថាសាប្រែថាដំណឹងហើយដែលយើងប្រើនៅក្នុងទីនេះប្រែថាការទូនមានព្រានបដៅបញ្ញាបយលរបស់ពុទ្ធហ្នឹងហៅថាពុទ្ធសាសនាអញ្ចឹងខុសពីការបញ្ញាបយលបរិញ្ញារបស់ពុទ្ធមិនហៅថាពុទ្ធសាសនាទេអញ្ចឹងចាប់សេចក្តីឲ្យច្បាស់ជួនកាលយើងទៅជឿពីអាចារ្យយើងថាពុទ្ធសាសនាមែនទេពុទ្ធសាសនាប្រែថាជាការព្រានបដៅរបស់ពុទ្ធទេអញ្ចឹងស្អីដែលខុសពីការព្រានបដៅរបស់ពុទ្ធមិនហៅព្រះពុទ្ធសាសនាទេតែយើងចូលមកចេះតែបានរបស់คล้ายคล้ายមកដល់ស្ដាប់លោកនិយាយតិចទៅស្ដាប់អាចារ្យនិយាយតិចទៅចេះពីចាស់បន្តិចមកយើងថាហ្នឹងពុទ្ធសាសនាតាមពិតคล้ายคล้ายទាំងអស់ក្រៅពីរៀននៅពាក្យពិតរបស់ព្រះសម្មាសម្ពុទ្ធអានឹងបានតែសម្បកទេហើយដើម្បីឲ្យចូលទៅដល់ព្រះពុទ្ធសាសនាមែនទេគឺចូលតាមរយៈ3នេះខ្ញុំភ្លេចដាក់ពណ៌នេះហ្នឹងហើយបាទចឹងការសិក្សានៅបរិយត្តិទីមួយគឺយើងត្រូវសិក្សានៅបត្រៃបិដកណាស្អីជាបត្រៃបិដកបត្រៃបិដកគឺជាគម្ពីរដែលចងក្រងទុកនៅពាក្យបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធដែលក្នុងនោះមានព្រះវិន័យមានព្រះសូត្រនិងព្រះអភិធម្មហើយស្អីជាអដ្ឋកថាអដ្ឋកថាគឺជាការពន្យល់អត្ថាធិប្បាយនៅពាក្យរបស់ពុទ្ធដែលមានជំរូនោះឲ្យមកជាសេចក្តីងាយយល់ពីព្រោះកាលណាបើយើងសិក្សានៅព្រះពុទ្ធវចនៈដោយមិនសិក្សានៅអដ្ឋកថាទេហើយកាន់យកនៅគំនិតខ្លួនឯងមិនត្រូវទេនឹងសំបីតាភាសាអីក៏ដោយវាទល់មានវចនានុក្រមរបស់គេបញ្ញាបយលហ្នឹងហើយភាសាអង់គ្លេសក៏ចឹងដែរមានពាក្យខ្លះទៅរកក្នុងវចនានុក្រមអត់ទាំងមានផងវាត្រូវប្រើតាមតំបន់របស់គេអញ្ចឹងអដ្ឋកថានេះគឺទ្រង់ពន្យល់ពីវត្ថុបំណងពិតរបស់ព្រះពុទ្ធវចនៈដែលមាននៅក្នុងបត្រៃបិដកនៅក្នុងធម្មគុណគឺគុណរបស់ព្រះធម៌ដែលយើងសូត្រថាស្វាខាតោភគវតាធម្មោព្រះបរិយត្តិធម៌គឺបត្រៃបិដកនឹងឯងជាធម៌គឺព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់សម្ដែងឲ្យដោយល្អ
ហ្នឹងហើយ ចឹងវាចាកនៅការសិក្សានៅពុទ្ធវចនៈហើយលំដាប់ទី2នេះបើទោះជាកើតឡើងក៏កើតមិនត្រូវដែរនឹងកើតទៅរឿងផ្សេងអញ្ចឹងហើយបានជាយើងចេះតែមានសំណួរច្រើនណាស់មិនក៏មាននិកាយច្រើនមិនក៏មានការបដិបត្តិហ្នឹងមិនក៏ខុសគ្នាពីព្រោះអីព្រោះយើងចោលរូបមន្តអត់ចូលចិត្តរៀនទេមែនទេនឹងចង់ដល់គោលដៅឆាប់ហ្មងប្រាប់តែមួយម៉ាត់មកយកទៅធ្វើឲ្យសម្រាប់តែហ្មងឯងងាយម៉េះមែនទេសូម្បីតែលុយហ្នឹងបាក់ចង្ងាប់មែនហ្នឹងហើយបើធัวពុទ្ធងាយហ្នឹងពុទ្ធមានអីអស្ចារ្យសំផ្លេតបាននៅពីណាក៏ធ្វើបានខ្លាចជាព្រះអស់ហើយបើចេះតែងាយនោះខាងលើចាំលើទៀត បាទហ្នឹងហើយហ្នឹងវាជាការជឿរបស់មនុស្សមិនសំខាន់និយាយពីគុណភាពទេទោះជាព្រះសម្មាសម្ពុទ្ធនឹងជាអីវាមិនសំខាន់ទេសំខាន់ថាតើគុណភាពថ្នាំដែលយើងយកមកប្រើនឹងមានគុណភាពយ៉ាងម៉េចសាសនាផ្សេងគ្នាអួតពីព្រះផ្សេងគ្នាយ៉ាងម៉េចដូចគេអួតពីថ្នាំអញ្ចឹងអ្នកលក់ផលិតផលគេត្រូវតែផ្សាយរបស់គេអញ្ចឹងហើយមែនទេប៉ុន្តែយើងដែលជាអតិថិជននេះត្រូវមានជំរើសត្រូវស្គាល់ថារបស់ណាមានគុណភាពឬអត់កុំឲ្យតែឈើញតែចេញតែពីបារាំងសិតតែល្អបារាំងខ្លះអន់ដែរនោះមែនទេមិនប្រកាសតែចេញពីបារាំងល្អទេអញ្ចឹងបានរោងចក្រថ្នាំនៅបារាំងក្នុងពេលដែលក្រសួងសុខាភិបាលគេពិនិត្យគុណភាពយ៉ាងហោច 30% នៃរោងចក្រត្រូវបែនចោលហ្នឹងហើយនៅបារាំងណាខ្ញុំតែដឹងតាមដុកទ័រមកពីបារាំងថាហ្នឹងនៅបារាំងផងតែយើងលោរបូតចំអារោងចក្រណាដែលវាអត់បានសុខាភិបាលពិនិត្យមកយកតែឈ្មោះបារាំងដាក់ហ្នឹងគឺបរិយថាំងហ្មងបាទហ្នឹងហើយបាទចឹងនៅកាលណាបានសិក្សាដោយត្រឹមត្រូវហើយទើបជាបច្ច័យនៃបដិបត្តិស្អីជាបដិបត្តិគឺការបដិបត្តិតាមការសិក្សានៅបរិយ័តនោះឯងតែនៅក្នុងការបដិបត្តិនោះគឺបដិបត្តិដោយសិលសមាធិបញ្ញាប៉ុន្តែឲ្យវាត្រង់តាមសិលសមាធិបញ្ញាទៅបានគឺទល់តែមានបរិយ័តនឹងជាខាងដើមហ្នឹងហើយនៅក្នុងព្រះសូត្រមួយអត្តកថាឈ្មោះសម្មោហវិណោទនីលោកបានខៃសេចក្តីថាអ្នកណានិយាយថាបរិយ័តនេះមិនសំខាន់ណាសំខាន់គឺធ្វើម៉េចឲ្យតែអរិយមគ្គកើតឡើងហើយឲ្យរួចផុតទុក្ខដល់អានឹងសំខាន់លោកថាបុគ្គលដែលនិយាយមិនឲ្យតម្លៃបរិយ័តហើយទាញចូលបដិបត្តិបដ ாய் ហ្នឹងណាលោកថាជាមហាចៅដ៏ធំដែលមិនមានមហាចៅណាដូចក្នុងលោកនេះព្រោះអីព្រោះជាពាក្យដែលមកខត់គេមិនឲ្យរៀនហើយបើខត់មនុស្សលែងឲ្យរៀនហ្នឹងមិនដឹងដើមពុទ្ធនិយាយថាម៉េចទេប៉ុន្តែនិយាយនេះមិនមែនមានន័យថាបដិបត្តិមិនសំខាន់ទេបើសិក្សាមិនបដិបត្តិក៏វាអត់ប្រយោជន៍ដូចគ្នាតែនិយាយថាបុគ្គលដែលដូចជាចោរហ្នឹងគឺមកនិយាយថារៀនហ្នឹងអត់សំខាន់រៀនបរិយ័តហ្នឹងអត់សំខាន់បើថាមិនរៀនឲ្យទៅតែបើផ្សាប់ព្រោះពាក្យសម្ដីថាការរៀនបរិយ័តហ្នឹងអត់ប្រយោជន៍ព្រះអង្គថាជាមហាចោរដ៏ធំដែលមិនមានចោរណាដូចក្នុងលោកនេះព្រោះពុទ្ធខំត្រាស់ដឹងឡើងដើម្បីសម្ដែងឡើងនៅបរិយ័តហ្នឹងហើយព្រោះតួបដិបត្តិសម្ដែងមិនចេញធម៌បដិបត្តិសម្ដែងអត់ចេញទេសម្ដែងចេញតែបរិយ័តទេទោះតែយើងទាញយកនៅបរិយ័តហ្នឹងបានទៅយើងចូលទៅបដិបត្តិបានអញ្ចឹងណាពេលបើថាពុទ្ធព្រះអង្គអត់រៀនបរិយ័តពីនរណាទេគឺព្រះអង្គរកឃើញធម៌ហ្នឹងដោយព្រះអង្គឯងរួចហើយបានព្រះអង្គយកធម៌ដែលព្រះអង្គឃើញហ្នឹងមកចែកយើងតាមរយៈបរិយ័តប៉ុណ្ណោះព្រះអង្គអត់យកបដិបត្តិមកចែកមិនទេសូម្បីពាក្យថាបដិបត្តិយ៉ាងម៉េចហ្នឹងគឺត្រូវយកមកចែកតាមបរិ
បរិយ័តជាមេរៀនឃើញទេតាមរយៈមេរៀនហ្នឹងបានឲ្យយើងអ្នកសិក្សាហ្នឹងចូលទៅដល់ស្គាល់សេចក្តីថាតើបដិបត្តិហ្នឹងមានន័យថាម៉េចហើយបដិបត្តិអត់ខុសអញ្ចឹងកន្លែងហ្នឹងខ្ញុំច្រើនឮដែរហើយឮហ្នឹងក៏នៅក្នុងសហគមន៍ពុទ្ធសាសនាយើងហ្នឹងមិនមែននៅក្នុងសហគមន៍ដទៃទេដែលនិយាយថាមិនដឹងរៀនធ្វើអីទេបរិយ័តហ្នឹងហ្នឹងហើយបើគ្រាន់តែជាគំនិតខ្លួនឯងខ្ជិលខ្លួនឯងអត់អីទេតែបើនិយាយថាព្រោះគំនិតអត់ឲ្យគេរៀនអានឹងនៅក្នុងអត្ថកថាលោកថាជាមហាចៅដែលមិនមានចៅណាដូចទេមានន័យថាអាក្រក់អាក្រៃជាងគេព្រោះមកបំបិតនៅចំណេះវិជ្ជាក្នុងពុទ្ធសាសនាដែលមិនឲ្យគេរៀនសូត្រហ្នឹងហើយដល់តែបានមកពីបរិយ័តហ្នឹងទៅចូលទៅបដិបត្តិហើយបដិបត្តិអីគឺបដិបត្តិសិលសមាធិបញ្ញាកាលណាចូលទៅដល់សិលសមាធិបញ្ញានឹងឯងទើបវាបង្កើតផលដែលហៅថាបដិវេទនេះបដិវេទហ្នឹងមានន័យថាជាការសម្រេចផលឬក៏ការចាក់ធ្លុះចំពោះនៅសច្ចធម៌នោះដោយបញ្ញាខ្លួនឯងគឺផលដែលកើតឡើងពីបរិយ័តនិងបដិបត្តិទល់បរិយ័តនិងបដិបត្តិរួមគ្នាទើបបង្កើតបានជាបដិវេទណាគឺសម្រេចនៅលោកតរធម៌9គឺមគ្គ4ផល4និព្វាន1ឃើញទេនេះជាផលនឹងអញ្ចឹងថ្ងៃហ្នឹងក៏ដឹងថាការចូលកាន់ពុទ្ធសាសនាពិតប្រាកដតាមរយៈអីទី1តាមរយៈបរិយ័តគឺការសិក្សានៅពុទ្ធវចនៈមិនពាក្យគ្រូមិនពាក្យនរណាទេគឺពាក្យរបស់ព្រះសម្មាសម្ពុទ្ធទល់តែរៀនពាក្យពុទ្ធទៅឈ្មោះថាចូលកាន់ពុទ្ធសាសនាមិនគ្រាន់តែចុះបញ្ជីថាជាពុទ្ធសាសនិកឈ្មោះថាការចូលកាន់ពុទ្ធសាសនាទេមែនទេហ្នឹងហើយបើគ្រាន់តែចុះតែបញ្ជីវាមានអីខុសពីគោចូលវត្តគោចូលវត្តបានទេស៊ីស្មៅវត្តទៀតតែគោចូលពុទ្ធសាសនាអត់បានទេព្រោះរៀនអត់កើតអញ្ចឹងបើនរណាចូលវត្តអត់រៀនវាមានកាលណាយើងចូលហូបបាយប៉ុណ្ណឹងគោស៊ីស្មៅទៅមានអីខុសគ្នាហ្នឹងហើយប៉ុណ្ណឹងមានអ្នកឆ្ងល់ត្រង់ពីថាពាក្យថាសិលសមាធិបញ្ញាគាត់គិតថាសិលនេះគឺសិល5អីចឹងហើយសមាធិគឺសមាធិមួយបាទបើយើងនិយាយដោយសង្ខេបមកសិលគឺជាគុណជាតិដែលប្រព្រឹត្តទៅដើម្បីរារាំងនៅអសវកិលេសដែលប្រព្រឹត្តអាក្រក់តាមផ្លូវកាយវាចាហៅថាសិលអញ្ចឹងណារីឯសមាធិក្នុងទីនេះគឺសំដៅដល់អធិចិត្តដែលអាចសង្កត់កិលេសដោយតាំងពីខនិកសមាធិរហូតដល់សមាធិដែលអាចសង្កត់កិលេសដោយវឹកខំបណ្ណៈបានហ្នឹងហើយតែមិនរំលងខនិកសមាធិទេខនិកសមាធិគឺសមាធិពេលយើងរៀនយើងអីហ្នឹងដែលយើងបដោតចិត្តហ្នឹងឯកកតាចេតសិកដែលកើតឡើងហ្នឹងក៏ជាសមាធិដែរអត់សមាធិអត់ដឹងខ្ញុំនិយាយថាម៉េចទេមែនអត់ហ្នឹងហើយជា concentration ឃើញទេឬក៏ contemplation ការបដោតទៅលើអីមួយគឺជាសមាធិតែសមាធិហ្នឹងហៅថាខនិកៈសូម្បីតែសមាធិនៅក្នុងវិបស្សនានៅក្នុងសតិប្បដ្ឋានហ្នឹងក៏ដោយច្រើនប្រើខនិកសមាធិហ្នឹងឯងណាហើយជាបច្ច័យតរហូតទៅដល់អបណាចិត្តកើតឡើងណាដូចជានៅក្នុងសតិប្បដ្ឋាននៅក្នុងអាណាបានបាពៈអញ្ចឹងក៏ពាក់ព័ន្ធអាហ្នឹងតិចតិចយើងនិយាយហ្នឹងអញ្ចឹងសមាធិនេះគឺរាប់ចាប់តាំងពីខនិកសមាធិគឺប្រព្រឹត្តទៅនៅក្នុងការសិក្សានៅក្នុងការស្ដាប់ធម៌នៅក្នុងការពយល់ធម៌ក៏សិតតែមានសមាធិទាំងអស់អញ្ចឹងបានបញ្ញកិរិយាវត្ថុរាប់យកនៅធម្មសវណៈធម្មទេសនាហើយនឹងភាវនាហ្នឹងជាសមាធិចូលក្នុងសមាធិហើយនឹងបញ្ញាគឺប្រព្រឹត្តទៅដើម្បីលះកិលេសដោយសមុច្ឆេទអញ្ចឹងណាលះដាច់លះកិលេសដាច់បញ្ញាយៈបរិសុទ្ធិអញ្ចឹងប៉ុន្តែបញ្ញាហ្នឹងវាមិនមែនរាប់ត្រឹមទល់តែ
mẹ ấy cứ rọp tăng pi bạch nhá đây cầm nọt đăng sập vệ thua lan tới nông chỉ biết phải chấm ngày này còn dân trao riêng tràn tiết đôi sân lưng bò để sọt ban đôi xả ấy vì miền phải chạy bỏ vía sân bỏ ọt sở thiết bò để sọt ọt cào đi sân lắm này anh ấy thành không rốm trâu đá nó mình nè từ tiết cái lấy nít trong khả năng bằng hai nhưng mình phải vô trao này dân club lư tại apithom này nè apithom club prai tha thêm bàn vô màu xịt đây prai tha thô đầm miền chìm rư mày nè trừ men ai là bay là hô đó tha trừ của bà riêng rốt cuột mày nè men tới riêng rốt cuột men phân cùng thầy ôi thì dân miêu của môn ba lo họ cuột đây kỳ đi nói bắt cuột đại riêng mình rốt cuột cứ riêng admin crew rồi có riêng admin ai cả xa sai chưa được đã thực hiện mà mặt nó luôn ấy chỉ cật nông đời xa ta cật luôn ấy nó tờ anh nâng anh chắc mấy có ăn sầm đai ta vì nấy riêng mình srul có miền tốt Presot riêng mình srul có miền tốt Apithom riêng mình srul có miền tốt đấy vì nấy riêng mình srul miền tốt miền này là mấy riêng vì nấy đang là thường chốc khó riêng ọt đầm bay bạn luôn ấy riêng đào cho auto kế nọ nó thường chốc khó nó thường chốc khó cao ta cái lại luôn ấy nè bây giờ sẽ lăng tô kế nó a sẽ vạ với cao coi nhé đang tơ kế hôn anh đi thường chết khổ thấy nhá nên là ọt riêng mau bạc bo chỉ việc luôn anh thế coi mơ cái ngàyไปหมดcái hồnอยู่xong đã bạc luôn này và số riêng rúa các mấy cha tự thể và cần thà miền sạt miền phần lưng từ cao tiết ở dân tấu này này Apithom và ông ta riêng rúa cuột này ngôn này này chắc mà trong tha miền rú của môn trầm trấu kỳ riêng ở bát cuột tại ba mà riêng mình trầm trấu riêng tới cuột cuột bên này thà mạch ở bịa thà mà mặt chặt môi cho mà đón bình nhiên mà đón gì mấy chấm mà đón hao chất mà đón hao bình nhiên mà đón hao mình nô mà đón hao gì coi cất luôn ấy ở tụi mà bịa phải vô lọ hay coi cất này ai coi vô đó lọt này này phân tích bờ đặc biệt môi về miền definition nó nắng miền lọt từ ná bờ bịa phải chất đòi át phải cất phải oi cho bà thế nhé cho bà chẳng ngay miền trăm bay tôi cất nòng khoa lấy tiết bóng bao lần tịch ắt cuột để cái điện đầm bay lại cuột thằng nam về thơ tốt cái từ bố mà riêng từ bốn sẽ đập từ bốn cái tôi dừng vô lo năng này riêng vô tích bạn đang tha nợ rồi mình chạy đang chờ ai xưa không trong ai và riêng cao trắng á trong xưa trong chạy chờ này ót đi bà nếu không có thôn đi chơi đòi này trên này dạ xa cô cứ sầm một hãy thôn đi chơi trên mà hà sầm một bờ priệp bánh nhà dương đi bánh nhà mỗi tàu ban mà mán mai đấy dân ban miền tây ca ọt riêng thế để chơi thầm mơ ngay bật thua mơ ngay bật cột sasna mơ ngay bật thua nó về chanh nhưng thà bị nát khăn móc mơ riêng này riêng tới chơi chiên nhóm chui phạt nhóm phò
ក៏រៀនមិនដឹង បាទ បាទគេប៉ុណ្ណា បាទ ហើយធម៌ទាំងអស់នេះបើយើងមិនរៀនទេមិនដឹងទេនេះ ដឹងមែន អូលេខ5 2ដងហ្នឹងហើយ ឥឡូវខ្ញុំគ្រាន់តែរាប់ឈ្មោះកម្ពីអភិធម្មថ្ងៃហ្នឹងយល់មិនយល់ឲ្យស្គាល់ឈ្មោះកម្ពីទៅបានណាហ្នឹងហើយឈ្មោះកម្ពីទាំង7ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងទី1គឺធម្មសង្កណីធម្មសង្កណីបកករណៈទី2ឈ្មោះវិភង្គៈបកករណៈមិនបាច់យល់ថានិយាយពីអីក៏បានដែរគ្រាន់តែឲ្យដឹងប៉ុណ្្នឹងសិនទៅថ្ងៃក្រោយគង់អត់ដឹងទេអានឲ្យរួចសិនណាទី3ធាតុកថាបកករណៈទី4បុគ្គលបញ្ញតិបកករណៈនឹងទី5កថាវត្ថុបកករណៈកណ្ណចង់ប្រាថ្នាណាចង់បកែនិយាយរៀនកពីនេះទី5នេះគ្មានពីណាបកែនិយាយជាងរៀនធម៌ព្រះទេកថាហ្នឹងគេហៅថាពាក្យសម្ដីមានន័យថាវត្ថុសម្រាប់និយាយរបៀបនិយាយនេះហើយទី6យមកៈបកករណៈហើយនឹងទី7បដ្ឋានបកករណៈទាំងអស់នេះគឺជាធម៌ដែលព្រះអង្គសម្ដែងជាមេរៀនសម្រាប់ប្រោសសត្វលោកទេមិនមែនធម៌សម្រាប់ទៅសូត្រក្នុងពិធីបុណ្យទេប៉ុន្តែយើងឥឡូវយើងអត់យកមករៀនយើងយកទៅសូត្រក្នុងពិធីបុណ្យហើយបង្កើតទិដ្ឋិផ្សេងទៅសូត្រធម៌ទៅមានសេរីសួស្ដីបានស្គាល់ដែលលឺដូចធម្មសង្កណីលោកសូត្រកុសលាធម្មាអកុសលាធម្មាហ្នឹងលឺដែលលឺណាដូចវិភង្គឯងខន្ធវិភង្គោអាយតនវិភង្គោហ្នឹងហើយអញ្ចឹងធម៌ទាំងអស់ហ្នឹងមែនតែនទៅព្រះអង្គវាជ្រៅពេកព្រះអង្គថាពិបាកសម្ដែងប្រាប់មនុស្សដំបូងឡើយដឹងព្រះអង្គសម្ដែងនៅណាទេធម៌ហ្នឹងសម្ដែងនៅតាវតឹងនៅឋានតាវតឹងទេក្នុងភាសាទី7បន្ទាប់ពីពេលព្រះអង្គត្រាស់ដឹងបាន6ភាសាមុនចូលភាសាព្រះអង្គនេះប្រវត្តិតិចតួចពីការសម្ដែងអភិធម្មខ្ញុំសរសេរនៅហ្នឹងហើយសង្ខេបថ្ងៃពេញបូរមីខែអាសាឍព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងយមកបដហាគឺការសម្ដែងរិទ្ធណាហើយយមកៈប្រែថាគូមកគូនៅពេលដែលព្រះអង្គប្រើរិទ្ធហ្នឹងឧទាហរណ៍ថាបកាព្រះអង្គទាំងពីរនេះតិចទាំងពីរនេះតួភ្លើងទៅចេញពីម្ខាងនោះដល់ជើងមេម្ខាងទៀតចេញទឹកទៅម្ខាងអញ្ចឹងទៅពីម្រាមប្រហោះម្ខាងទៅលើទៅក្រោមគូគ្នាទឹកភ្លើងអញ្ចឹងហៅថាយមកៈហ្នឹងដែលព្រះអង្គសម្ដែងរិទ្ធខ្លាំងជាងគេនៅពេលហ្នឹងឯងដែលជាការប្រកាសឡើងធ្វើឲ្យមនុស្សនៅក្នុងក្រុងសាវត្ថីហ្នឹងជ្រះថ្លាហើយរួចទៅព្រះអង្គមិននៅតែនឹងទេព្រោះមនុស្សច្រើនពេករាប់កោតមនុស្សមកច្រើនពេកអញ្ចឹងទៅបានព្រះអង្គអត់គង់ចាំភាសានៅមនុស្សឯងពីព្រោះនៅពេលដែលព្រះអង្គសម្ដែងយមកៈបដហានឹងមនុស្សផ្អើលមកចម្ពោះទ្វីបនឹងឃើញទាំងអស់ដែលអញ្ចឹងមនុស្សច្រើនពេកបើព្រះអង្គនៅពិបាកហ្នឹងហើយអញ្ចឹងទៅបានព្រះអង្គទៅឋានតាវតឹងហ្នឹងបំណងដើម្បីប្រោសពុទ្ធមេត្តាផងនេះខ្ញុំសរសេរតិចមកចាំបញ្យល់បន្ថែមណាព្រះអង្គដែលឃើញរូបគេគូព្រះអង្គឯលើដើមស្វាយហើយមានព្រះអង្គផ្ទុំចេះផងឈួរផងដែលឃើញហ្នឹងរឿងហ្នឹងហើយមានប្រវត្តិរឿងរ៉ាវព្រោះក៏មានពេលខ្ញុំអង្គុយនិយាយមកវែងមកហ្នឹង
vì việc con nâng sạc hạ bọt để bọn ông ham mình ôi xa vẹn pra bà để hà phò đọc về bọn ông ham xa vẹn mình ôi pra rớt pra bà để hà phụ nữ cổ nâng cái bàn đầy cái thà bọn ông ham xa vẹn hỏi dung nâng chanh nẹ nông nông phút sát na mà đòn phùa bọn ông ham lại nhoi thơ rồi nó này đọc về chân tứ nâng chẳng phải chia cái đây pay pruy bóng bạn bọn ông tha ta tha cốt ham ta sao vậy ta biết ham luôn anh nè này ai chẳng xua phải chia xua cho bọn ông nâng sầm đai nâu ba để hà nâng nơi ná thà ta tha cốt nâng sầm đai nâu lơ đàm xoáy chết cống sao mà thầy lư bên nâng phụ để con phụ ấy nâng chua cây ai đã cặp đàm xoáy cho lo mà cong sao mà thấy ông miền đào xoáy sòi mùi ôi đo từ nát bao cho lọ cùng ôi miền cả lại bọn ông thưa cả chết đo ngay cái pruy bao rom football sát chơi tập pruy ông miền đào xoáy mạ mùi phóng bọn ông thưa nơi nào chứ nè đó thằng ngay nâng ấy bọn ông tua xoáy cây mùi máu cần là chan thấy đặt rồi tự tức đo thùng là mố nè là thưa bạn tại vì cha bảo bọn ông và bạn chứ này hay bay khai đại bọn ông từ nè không có xa tìm bầm bờ và xa Scorpio xa năm nó này năm tìm bờ trăm và xa tìm bờ lớn bọn trăm nữ tán ta vật tầng Scorpio ta vật tầng ấy ta vật tầng prai thà phúc sam sập bay nè vật mẹ cả miền đâu có cả bị muốn than ta vật tăng nắng cứ chỉ phúc luôn nơi rồi bỏ pu asora pu asol sợi asol nè pu asol nâng sờ băng xe luôn nè phật ta sra tập kế nó đào pel mẹ cả miền nộp mấy phơ bon than mà nô nắng và đại sam thị nô tùy nô ban tây bộ bọt tràn chân tức sờ bái chụp liềng đã xé đã ấy máu phần mẹ cả miền nộp mê cái nó để chụp lâu nè ngày về chụp liếng nó nhẹ trong đạn cầm luôn ấy sam spi nè tiền nấn cần lơ ba này cùng học ở rồi nó về phụ đại ở sau lưng rồi ó chắp phụ ở sau lưng bỏ bị than ta vật tầm nó mục phụ từ cầm nung mề tới có cao vì miền đâu nóng chẳng đâu ta hộ sẽ băng cái lỗ nè ngày tiêu đá nêu đá tôi vào tối thầm Putin là ngày chân nơi than ta và tấn nó miên mua thật ta và tấn tăng bị pel năng máu thật bài tha phúc tây và bọt sam sờ bảy nè cứ rọp tiền và nâng sam sờ pi nè đại phơi flow mũi cái này nó là ngày hào muôn chân tầng tam bất kia than tipi tây và đa tròn tipi chân nơi pel nơi ai và ông sầm đáy premier đa và ông nơi than bao sạch để than tị buồn đây một số bọn hơi ban mà tích hay có ti vùng quật từ này trắng ban bọn máu trầm ta và tầng nó miệt đà nó còn màu đài bọn sầm đáy bay khai cái ọt toàn ban bẹn đã thằng ngày dương mà trong dây tha năng ngày ọt ban bẹn cả đã thằng ngày dương mà plan nè của nâu ta và tấn mà thằng ấy mà rồi cho nam dân chẳng rồi cho nam cha tông há ha sập cho nam ta và tấn mà thằng ấy cái smile mà rồi cho nam dân chẳng smile nông tông coi tây nam mà kre đúng mà kre mà plate đôi dân riêng plate đó còn tay nó bay khai nó bọn sầm đây là hốt bà sao thực nè mà nên miền tây và đa nơi chăn ta và tầng tây và đa 10,000 lô của thiệt đàn màu chùm này lại nằm đạp thò bị thòm nông địa tây bay khai nút và ông trung sầm đáy thô rồi hốt mình miền sầm rải on miền sầm rải ọt nè đèn cối đạp nắng ọt ban khơi và ông cao từ nào để vấn đề
nè pel để phật kha chá sẽ cái phật kha chá mau bị phật kha nâng achara men này tha pel trai tư đầm bay phật kha nó màu bà hà nó á vậy men tên pel thử ban ba chan nó á ta pel phật kha chá chẳng prong trung niệm mất nơi bộ phốt mùi ong cung sầm đánh thôi chùm nô ri ai prong khuôn anh tol trung niệm môn giếng tập ban bát nô ốt tara cọ thụy thụy sen men nô nông manu nè manu sen thiệt rồi trở lọc một chăn nơi một srach múa anot tata srach và nông tin nô ấy pre sarai bot từ call prong chỉ riêng rồi tháng ngày nâng ban snap pre abitom đòi tol âm pi prong muôn kê nông thành được chứng abitom sầm đai đầm bốn nơi than tê đá hay nè để ban snap to pi prong họ ngày nữa prong sầm đai ấy hỡi prong một srop sầm đai pre sarai bot ban pe sầm đai nơi than tê đá prong sầm đai pusda đòi vượt tha ra này tại một sầm đai pre sarai bot sầm khai một hotผู้ព្រះសរិបុត្រកំពូលបញ្ញាប្រាប់ទៅសង្ខេបយល់ឲ្យតែយើងពឹសស្ដានឹងដាក់ពឹសស្ដាមិនចង់យល់ទៀតយើងហ្នឹងហើយលុះចប់ព្រះអភិធម្មដែលសម្ដែងក្នុង3ខែនោះធម្មនាភិសម័យដល់ក្រៃលែងគឺការចាក់ទលុសិចធម៌កើតមានដល់ទេវតា80កោដអញ្ចឹងទេវតា80កោដបានសម្រេចមគ្គផលអញ្ចឹងមិនទៅទេវតាទៅណាជួប្រពុតអីស្ដាប់ធោះស្រួលវាមិនបាក់បងប៊ីលបងអីបាទនឹងរីឯពុទ្ធមេត្តាក៏បានសម្រេចជាព្រះសោតាបណ្ណបុគ្គលក្នុងពេលនោះឯងហ្នឹងហើយព្រះសារីបុត្រកាលបានស្ដាប់ព្រះអភិធម្មអំពីព្រះសម្មាសម្ពុទ្ធហើយក៏បានយកទៅសម្ដែងប្រាប់ដល់ភិក្ខុ500អង្គដែលជាកូនសិស្សរបស់លោកការសិក្សានឹងទ្រទ្រង់ព្រះអភិធម្មក៏បានរីករាលដាលដល់ភិក្ខុសង្ឃតាំងពីពេលនោះមករីឯក្រហមក៏បានស្ដាប់នឹងទ្រទ្រង់ទុកដោយក្រោយពេលដែលអនាថបណ្ឌិកសេដ្ឋីស្នើសុំចំពោះព្រះសម្មាសម្ពុទ្ធអញ្ចឹងដំបូងឡើយអភិធម្មកើតឡើងនៅណាតាបតឹងរួចមកមនុស្សនរណាបានស្ដាប់មុនគេសរិបុត្របន្ទាប់មកសិស្សរបស់លោករួចទៅក៏មានការចែកចាយតែនៅក្នុងសហគមន៍ភិក្ខុនៃបាសកបាសិកាអត់ទាន់មានទេក្រោយមកទៀតរហូតដល់ថ្ងៃអនាថបណ្ឌិកសេដ្ឋីជិតអស់ជីវិតបានព្រះអនន្តព្រះសិរីបុត្រយកពាក្យអភិធម្មហ្នឹងទៅបញ្យលដល់បញ្យលទៅអនាថបណ្ឌិកគាត់យំហ្មងព្រោះអនាថបណ្ឌិកសេដ្ឋីហ្នឹងជាអ្នកឧបត្ថម្ភធំជាងគេក្នុងនាមជាឧបាសកហ្នឹងកសាងវត្តចេតពុនអីទៅវត្តរាល់ថ្ងៃតែអត់បានស្ដាប់ធម្មទេស្ដាប់តែអានិសង្ឃទានអីតាមបានផ្សាយរបស់គាត់អញ្ចឹងណាដល់ពេលគាត់ចិត្តស្លាប់បានព្រះអានន្ទហ្នឹងទៅសួរសុខទុក្ខសួរថាមិនទៅលោកសេដ្ឋីក្នុងខ្លួនហ្នឹងមិនដែរហើយគាត់ថាលោកម្ចាស់ក្នុងខ្លួននេះវាចាក់ដោតខ្លាំងណាស់ដូចលំពេងដែលគេចាក់អញ្ចឹងវាឈឺតែសម័យនោះដូចគ្មានថ្នាំបំបត្តិឈឺផងបាទសាធុដល់ចឹងទៅបានព្រះអានន្ទលោកនិយាយពីពាក្យប៉ុននឹងអភិធម្មហ្នឹងតែពាក្យថាមិនប្រកាន់នៅក្នុងរូបមិនប្រកាន់នៅក្នុងវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងដែលជាលក្ខណៈសម្ដែងអភិធម្មហ្នឹងសម្ដែងចប់ទៅបាទសម្ដែងចប់ទៅអនាថបណ្ឌិកសេដ្ឋីយំដល់យំទៅអានន្ទលោកសួរថាលោកសេដ្ឋីមិនក៏យំស្ដាយអីឬមិនអស់ចិត្តរឿងអីឬបានលោកសេដ្ឋីថាខ្ញុំកណានឹងអត់មានស្ដាយក្រោយរឿងអីឬក៏ជាពាក់រឿងអីទេតែស្ដាយមួយយ៉ាងថាទៅជួបព្រះអង្គញឹកញាប់ប៉ុន្តែអត់ដែលបានស្ដាប់អភិធម្មអញ្ចឹងណាចឹងទៅក៏សនំពោសុំពីព្រះសម្មាសម្ពុទ្ធផ្ដាំផ្ញើដំណឹងអត់បានជួបព្រះអង្គទៀតទេផ្ដាំផ្ញើថាសូមឲ្យព្រះអង្គអនុញ្ញាតឲ្យមេរៀនអភិធម្មនឹងបានដល់ក្រហម
អ្នកស្លៀកពាក់សផងពាក្យថាក្រហមអ្នកស្លៀកពាក់សអាហ្នឹងយើងត្រូវដឹងថាហ្នឹងវាជាវប្បធម៌របស់ឥណ្ឌាតែក្រហមហ្នឹងគេស្លៀកសហ្នឹងគេតំណាងឲ្យភាពបរិសុទ្ធអីចឹងណាជាប្រពៃណីរបស់គេទេអញ្ចឹងបានមានពាក្យថាក្រហមអ្នកស្លៀកពាក់សអញ្ចឹងមិនមែនមានន័យថាយើងត្រូវតែស្លៀកពាក់សទេអាហ្នឹងវាជាប្រពៃណីរបស់ឥណ្ឌាទេតាំងពីដើមសម័យកាលមកបាទតែយើងចង់ពាក់ក៏ពាក់ទៅប៉ុន្តែមិនមែនជាវិន័យថាត្រូវតែទេអញ្ចឹងខ្ញុំត្រូវសទៅត្រូវប្រផេះទៅតែអញ្ចឹងបានធម៌អភិធម្មហ្នឹងបានរីករាលដាលដល់កុហកតាំងពីពេលនោះមកបាទអរគុណអនាថបណ្ឌិកសិទ្ធិផងហ្នឹងហើយពីព្រោះអីពីព្រោះអ្នកដែលត្រួតត្រងអភិគម្ពីរបេត្រាបិដកមានប្រសូតព្រះវិន័យអភិធម្មហ្នឹងតាំងពីដើមមកមានតែប្រសងទេប៉ុន្តែដល់ក្រោយពីការសុំនឹងមកទៅមានឧបាសកបាសិកាអ្នកត្រួតត្រងដែរហ្នឹងហើយការបង្រៀនតគ្នាហ្នឹងក៏មិនមែនតែប្រសងដែរកុហកប្រឡូកបរៀនតគ្នាបានមានរឿងរ៉ាវច្រើនកុហកដែលលោកបរៀនបានហ្នឹងហើយព្រះសារីបុត្រនេះហើយហ្នឹងហើយបាទចប់ហើយនេះប្រវត្តិខ្លះឲ្យយើងដឹងប៉ុណ្ណឹងហ្នឹងហើយតែឥឡូវយើងសិក្សាថាតើព្រះអភិធម្មហ្នឹងសំដែងពីអីអភិធម្មហ្នឹងណាសំដែងពីអីអភិធម្មប៉ុន្តែន័យជ្រៅមិញហ្នឹងមិនមែនមានន័យថាព្រះវិន័យនឹងប្រសូតអត់ជ្រៅទេវិន័យជ្រៅដោយកិច្ចប្រសូតជ្រៅដោយសេចក្តីដោយអភិធម្មជ្រៅដោយសភាវៈប៉ុន្តែពាក្យថាអភិធម្មជាធម៌ក្រៃលែងជ្រៅក្រៃលែងហ្នឹងក្នុងន័យថាក្រៃលែងជាងព្រះសូត្រនិងព្រះវិន័យទៅទៀតអញ្ចឹងណាឧបមាថាមហាសមុទ្រមានមហាសមុទ្រអីខ្លះមហាសមុទ្រឥណ្ឌា Pacific Atlantic អីចឹងណាសមុទ្រទាំងអស់សមុទ្រណាជ្រៅជាងគេ Pacific ហ្នឹងហើយអញ្ចឹងការដែលប្រៀបអភិធម្មថាជ្រៅក្រៃលែងជាងប្រសូតនឹងព្រះវិន័យហ្នឹងប្រៀបដូចជាយើងប្រៀបថាសមុទ្រ Pacific ហ្នឹងជ្រៅជាងមហាសមុទ្រដទៃប៉ុន្តែមិនមែនមានន័យថាសមុទ្រដទៃហ្នឹងមិនជ្រៅទេគ្រាន់តែ Pacific ហ្នឹងជ្រៅជាងគេអញ្ចឹងបណ្ណា3ដកទាំង3គឺព្រះអភិធម្មហ្នឹងជ្រៅជាងគេតែមិនមែនមានន័យថាព្រះវិន័យនឹងប្រសូតរយៈទេដូចសតបដ្ឋានជាប្រសូតរៀនស្រួលអត់យល់ហ្នឹងនេះកុំតាន់អាលពិបាកចិត្តអីគ្រាន់តែខំរងទេចូលតួសេចក្តីបាក់ជាងនឹងទៀតបាទនេះខំរងមួយទៀតហ្នឹងហើយអញ្ចឹងអភិធម្មអភិធម្មហ្នឹងគឺធម៌ហ្នឹងហើយសំណាងយើងឥឡូវយើងរៀនហើយនៅតាម live តាម live តាមអីហ្នឹងយើងអាចមើលឡើងវិញបានអត់យើងមើលរួចហ្នឹងអភិធម្មដែរចឹងព្រះអភិធម្មព្រះនេះគ្រាន់តែជាពាក្យដែលយើងនិយាយដោយសេចក្តីគោរពស្អីក៏ដោយដែលយើងគោរពយើងតែងតែថាព្រះសូម្បីតែស្ដេចហ្នឹងក៏យើងហៅថាព្រះរាជាបាទព្រះរាជាព្រះរាជបុត្រព្រះអីទៀតសូម្បីតែទឹកហ្នឹងណាគោរពទឹកគេហៅព្រះគង្គាទៅហើយភ្លើងហ្នឹងបើណាគោរពភ្លើងហៅព្រះអគីទៅ
nè này cho lúc này nè có rục cho thà prep pi ấy đó prep pi ấy nó mau bị bịa đào về vô phần cái plavo tới chỉ po tới chỉ pi vô mình chân dân mơ bịa nè bịa hít thòm nè thòm mẹ nó cứ thò để dân sẽ bịa là thò miền rô khẳng lớn nó bị khai chỉ máy bên nè vô mau bị sang giật gật thở ra hay hít này phải là cài lên nó cứ thà trừ cài chiên và sốt nâng hít thòm bây giờ mình riêng nói là làm thế cái vô mình bàn này và sốt nâng pre bên này nè chân bị thòm và riêng bị ấy nè bị thòm nâng bừng riêng bị ấy ní chia chầm lại nè chân bị thòm nó cứ bằng riêng bị sạch chạ tầng pi nè tìm muối hai thá bò ra mặt là thố đứa có bò ra mặt là sạch chạ bò ra mặt là thố đứa có bò ra mặt là sạch chạ sẽ cái chia bò ra mặt là sạch chạ chia thòm mà chia đo vào sáng đài chia sẻ cái đây bích này cá bạn đại sai sát nâng chi vẹn ban đầu thua đại chia sẻ cái đây bích mình miên ca prai prul rứ mình miên sẻ cái đây vấp vào rất đôi bạc ca nà vấp vào rất nó miên đây là chỉ ca pla vì sự việc đau bảo vệ còn tại mình vấp vào rất miên đây thay vì mình pla vì thiệt đau bảo vệ miên buồn bạc cá cứ chết chết sắp rúp nâng nấp tiền miền Bắc là dân ngol thà cho khách thà thua tầng lái tay để prai prul mình tiên cho mấy con bò mà thua prai thà mình plak đô mình prai prul mình plak nông này chia sẻ hiểu về bảo vệ út để họ thà lô pẹ chọp chụp pẹ chẳng á tua chia lô pẹ nâng cao nâng mình út có về chụp pẹ attachment đôi dân chỉ mà đái chỉ mà nấu nâng chỉ bẹ nâng câu này chỉ bẹ tu về từ cao chỉ muối nâng sát đây để chán tu lâu bẹ nâng về chỉ bẹ mùi côn về này chỉ bẹ cao muối tê và đá cô về chỉ bẹ này chân cao tận á cô về đâu tại chỉ bẹ chẳng lâu bẹ nâng mình ai khai chưa là bọc xanh mà này tô sạc nè tô sạc thì cái đây crowd khăn tơ to thằng chừng yết chừng all nè cao nâng mình nút có chẳng cao mũi cái có chẳng cao chỉ mũi ấy mũi tê và đá có chẳng bên đâu tại tô xạ nâng cao mũi khmái có chẳng tô xạ nâng cao mũi ô xử lý có chẳng tô xạ nâng anger đó hatred đóភាពស្អប់ភាពខឹងហ្នឹងហ្នឹងហើយកើតជាមួយអាមេរិកក៏ចឹងដែរធាតុវានៅតែប៉ុណ្ណឹងនឹងហៅថាបរមត្ថៈវាមិនមឹកវឹបបរិទ្ធវាមិនប្រះចាកពីភាពដើមមកវាទេដូចអំបិលចឹងវានៅក្នុងពាងក៏ប្រៃនៅក្នុងចានក៏ប្រៃក្នុងស្លក៏ប្រៃទៅណាក៏ប្រៃអញ្ចឹងហើយស្ករចឹងដែរស្ករនៅក្នុងចានក៏ផ្អែមដាក់ក្នុងកំប៉ុងក៏ផ្អែមគឺមិនប្រែប្រួលចាកសភាពដើមរបស់វាតែជាការកើតរលត់អានឹងរឿងធម្មតាចំណែនឥឡូវធัวចំណែនហៅថាអ៊ីសាហ្នឹងវាក្នុងពួកចិត្តសឹកនេះអ៊ីសាចំណែន jealousy ណែនខ្មែរចេះចំណែនទេចុះឥណ្ឌាចិននឹងទេវតាក៏ចំណែនគ្នាអញ្ចឹងបានថាវាសភាពវាមិនគឺអញ្ចឹងកែប្រែអត់បានទេហ្នឹងហៅថាបរមត្ថៈអញ្ចឹងពេលខឹងហ្នឹងដែលហៅថាបរមត្ថហ្នឹងក្នុងន័យថាតួខឹងហ្នឹងគឺតួតោសៈមិនមែនយើងទេមិនមែននេះមិនមែននោះទេតួតោសៈហ្នឹងគ្មានសញ្ជាតិទេជាតិវាគឺអកុសលជាតិ
ហ្នឹងហើយអត់មានអូស្ត្រាលីអត់មានខ្មែរអត់មានចិនយួនវៀតណាមឡាវអត់ទេតួតោសៈតែកើតមកត្មងត្មាំងទៅចឹងមែនអត់មានអត់ទាំងអស់គ្នាហ្នឹងហើយប៉ុន្តែអ្វីដែលយើងមិនចេះនោះគឺយើងច្រឡំថាយើងខឹងនៅតាមមងម៉ាំងគេថានៅនឹងខឹងអញ្ចឹងបើយើងខឹងគាត់ទៀតហ្នឹងប៉ុន្តែពិតអាតួមួម៉ៅក្តៅក្រហាយហ្នឹងតោសៈតាដូចជា software មួយដែលក្នុងហ្នឹងតែចូលពុបមកគឺអញ្ចឹងតែមកណែដូចទូរស័ព្ទវាចេះរោអីដល់គេបញ្ចូលទៅនៃចូល app ចូលអីទៅបើលឺអញ្ចឹងអត់មានទេក្នុងខ្លួនយើងដូចគ្នាអញ្ចឹងវាមាន hardware ហើយនិង software hardware ដូចរូបអញ្ចឹងរូបយើងហ្នឹងដូច hardware ដូចតួ computer អញ្ចឹងហ្នឹងហើយដល់តួ software ដូច PowerPoint ដូច Microsoft ដូចអីអញ្ចឹងហើយ PowerPoint វាធ្វើការវាតែប៉ុណ្ណឹងវាអត់មានធ្វើអីលើហ្នឹងឯងអត់មានសម្រាប់មកលេងវីដេអូអីថតអីអត់ទេហើយបើថា media player នោះវាសម្រាប់តែ play អញ្ចឹងទៅវាអត់ទៅអីធ្វើអីផ្សេងទេឃើញទេដូចគ្នាអញ្ចឹងចេតសិកអាចបកប្រែបានចេតសិកប្រែថាធម៌ដែលតាក់តែងចិត្តនឹងដែលប្រកបជាមួយចិត្តឬក៏តាក់តែងចិត្តឧទាហរណ៍ខ្ញុំឧទាហរណ៍ឲ្យមើលចិត្តហើយនឹងចេតសិកឧទាហរណ៍ថាយើងមានទឹកមួយកែវពេងមកពេងចុះហ្នឹងហើយពេលដែលយើងចាក់ទឹកបរិសុទ្ធចូលទៅកែវទឹកហ្នឹងហៅថាទឹកសុទ្ធមែនទេទឹកសុទ្ធប៉ុន្តែបើយើងដាក់តែចូលមកទៅជាទឹកតែដូចគ្នានឹងចិត្តពាក្យថាចិត្តមួយម៉ាត់គឺស្អាតហ្មងអញ្ចឹងมันមានពេលខ្លះចិត្តហ្នឹងហៅថាបណ្ឌរៈបែរថាថ្លាស្អាតប៉ុន្តែបើយើងមានពាក្យថាចិត្តអាក្រក់ចិត្តល្អថាមកពីធាតុចិត្តសឹកហ្នឹងវាចូលមកបើតួមេត្តាករុណាដែលជាចិត្តសឹកល្អចូលមកក្នុងចិត្តហ្នឹងចិត្តល្អឃើញទេបើតួតោសៈតួចំណែនចូលមកចិត្តហ្នឹងចិត្តអាក្រក់យើងហៅអញ្ចឹងប៉ុន្តែតួចិត្តហ្នឹងអត់អាក្រក់អត់ល្អទេតែអាក្រក់ល្អដោយសារមានអចេតសិកហ្នឹងវាមកផ្សំដូចទឹកហ្នឹងអញ្ចឹងអត់មានទឹកល្អទឹកអីទេទឹកល្អដោយសារមានកកតាឃើញទេកកចូលទៅវាល្អអីអាតួកកហ្នឹងដូចចេតសិកឃើញទេហ្នឹងហើយចាប់បានខ្លះអញ្ចឹងហ្នឹងហើយត្រូវចាប់បានបាទហ្នឹងហើយដំបូងវាមានពាក្យយើងត្រូវរៀនច្រើនបន្តិចយូរទៅដដែលហើយបាទដូចអង់គ្លេសអញ្ចឹងអង់គ្លេសដំបូងបើយើងមើលគេនិយាយប្រើហ្មងយើងថាអញដឹងប៉ិនបកោណាបាននិយាយអញ្ចឹងទេមែនទេហ្នឹងដល់ស្ដាប់យូរទៅកុំជេរដឹងអស់ពេលអីផ្សេងទៀតមិនដឹងប៉ុន្តែមកជេរដឹងហ្មងហ្នឹងហើយចឹងចិត្តចេតសិករូបចឹងមកតួរាងកាយយើងមកតួជីវិតយើងនឹងមានតែធម៌3នេះទេគឺចិត្តចេតសិករូបហ្នឹងហើយចិត្តនេះគឺជាធម្មជាតិដឹងអារម្មណ៍ដឹងរឿងផ្សេងចិត្តហើយដល់ចេតសិកហ្នឹងក៏វាចូលរួមដឹងដែរតែវាចូលរួមធ្វើការងារឲ្យទៅជាល្អឬក៏អាក្រក់ហ្នឹងហើយឬក៏ធម្មតាហ្នឹងតិចទៀតយើងរៀនទាំងអស់ហ្នឹង
ហើយរូបជារូបធម៌មានលក្ខណៈបែកធ្លាយមានការប្រែប្រួលឃើញទេចាស់ទៅទៅមិនបានទេហើយនឹងនិព្វានរាល់ថ្ងៃយើងអត់រស់នៅក្នុងនិព្វានទេនិព្វានប្រកបគឺ3នេះត្រូវតែបាត់ហើយ3នេះប្រព្រឹត្តទៅនិព្វានអត់ប្រកបទេហ្នឹងហើយចឹងអភិធម្មនឹងទី1ពង្រៀនហែកឲ្យឃើញថាវាអត់មានសត្វនៅក្នុងហ្នឹងឯងវាមានតែចិត្តចេតសិករូបហើយបើនៅក្នុងរូបនេះក៏គ្មានរូបណាណាមានតែដីទឹកភ្លើងខ្យល់និយាយអាធាតុដើមរបស់វាចឹងណានឹងឧបាទេយរូបអីដែលរួមគ្នាហ្នឹងអញ្ចឹងត្រូវហើយគឺរៀនពីវត្ថុធាតុផ្សំទាំងអស់ដែលឲ្យកើតជាសំណុំរូបរាងកាយជីវិតយើងហ្នឹងអញ្ចឹងវិជាក្នុងโลกនេះមានតែធម៌ទេដែលរៀនលម្អិតពីខ្លួនយើងហ្នឹងក្រៅពីហ្នឹងរៀនអត់អស់ហើយបាទហើយទី2បញ្ញត្តិធម៌បញ្ញត្តិធម៌នេះគឺម្យ៉ាងទេហៅថាសមត្ថសច្ចៈអង់គ្លេសគេហៅថា conventional truth ឧទាហរណ៍ដូចយើងសន្មតថានេះជាកំប៉ុងទឹកដបទឹកគឺ surface របស់វាហ្នឹងយើងមើលទៅថាជាដបទឹកប៉ុន្តែបើនិយាយដោយបរមត្ថខាងលើរឿងដែលប៉ះគឺជាបឋវីធាតុធាតុដីអញ្ចឹងក្តៅឬត្រជាក់ធាតុភ្លើងហ្នឹងហើយប៉ុន្តែនិយាយដោយសន្មតថាហ្នឹងជាកំប៉ុងទឹកនៅក្នុងកុំព្យូទ័រនេះចឹងដែរដោយសន្មតយើងហៅថាកុំព្យូទ័រប៉ុន្តែធាតុពិតប៉ះរឿងគឺដីចឹងពាក្យសន្មតហ្នឹងសន្មតទៅលើអីសន្មតរបស់មែនតែនហ្នឹងរបស់មែនតែនដើម្បីកុំឲ្យច្រឡំគ្នាដូចយើងទាំងអស់គ្នានេះយើងទាំងអស់គ្នាហ្នឹងណារបស់ពិតមានតែចិត្តចេតសិករូបទេប៉ុន្តែយើងដាក់ឈ្មោះឡើងបានមកកណោមែនទេហ្នឹងហើយទាំងអស់គ្នាគឺមានចិត្តមានចេតសិកមានរូបដូចគ្នាទេបើយកទៅចិញ្ច្រាំដាក់កញ្ច្រែងមួយម្នាក់ហ្នឹងគឺប្រហែលគ្នាទេមែនអត់មានអីលើគ្នាលើប៉ុន្តែយើងហៅមិនកើតបើយើងហៅអូចិត្តចេតសិករូបនេះចិត្តចេតសិករូបនេះច្រឡំគ្នាងាប់ហើយអញ្ចឹងបែរគេត្រូវដាក់ឈ្មោះសុភ័ក្រប្តីសុភ័ក្រអីចឹងទៅណានៅគេដាក់ឈ្មោះចឹងទៅតែការដាក់ឈ្មោះហ្នឹងគឺជាបញ្ញត្តិបើមិនមានបញ្ញត្តិយើងនឹងច្រឡំគ្នាប៉ុន្តែយើងថាអញ្ចឹងរៀនដែរអាបញ្ញត្តិនេះគេដឹងដែរតែអាដឹងរបស់យើងនឹងដឹងដោយសេចក្តីប្រកាន់ដឹងដោយហួងហែងថាបោះខ្លួនឯងមែនឧទាហរណ៍ឈ្មោះសានសុជាអញ្ចឹងថាសានសុជាដែលគេដាក់នេះដាក់គ្រាន់តែចំណាំកុំឲ្យច្រឡំជាមួយនឹងអ្នកផ្សេងទេប៉ុន្តែបើតាំងពីកើតមកកុំដាក់ឈ្មោះសានសុជាក៏បានដែរដាក់ផ្សេងក៏បានដែរមែនទេខ្ញុំពីក្មេងមានឈ្មោះចឹងណាឈ្មោះសានសារីហ្នឹងហើយទាំងអស់គ្នាកើតមកមានយកឈ្មោះមកហ៎អត់ទេគេគ្រាន់ដាក់ចំណាំតាដូចយើងរៀបអីវ៉ាន់ដាក់លេខ1លេខ2លេខ3លេខ4អញ្ចឹងតែអារបស់ហ្នឹងមាន1 2 3 4មែនទេណាតែយើងដាក់កុំឲ្យលេខ2ហ្នឹងច្រឡំជាមួយនឹងលេខ1ណាអា2ហ្នឹងកុំឲ្យច្រឡំជាមួយ1អា1កុំឲ្យច្រឡំជាមួយអា3តែប៉ុណ្្នឹងតាប៉ុន្តែពេលអាសេចក្តីសម្គាល់របស់យើងយល់ថាហ្នឹងវាមែនទេដល់យល់ថាមែនទេដោយសេចក្តីសម្គាល់ហ្នឹងដែលយើងកើតទុកឧទាហរណ៍គេជេរខ្ញុំឈ្មោះអាឲ្យដាក់សានសុជាមួយទៀតចឹងមកទៅគិតថាគេជេរអញចឹងណាដូចអ្នកខ្លះជេរអត់ទាំងត្រូវទាំងឈ្មោះទៅទៀតអត់មានជេរសានសុជាផងទៅជេរអាខ្ជាឯណានោះមែនទេហ្នឹងហើយជួនកាលអត់ទេជេរចោលរើសសម្រាប់ទៀតត្រូវហើយណាជួនកាលគេជេរចោលឯណាហ្នឹងរើសដាក់ខ្លួនតែសម្គាល់ថាជារបស់ពិតដោយទឹកហេតុហើយរមែងប្រព្រឹត្តទៅដោយការកើតទុកទោមនស្សតូចចិត្តហ្នឹងហើយ
chẳng bán chia vào ông sầm đáy nó riêng hai thạc nông nâng ọt miên ấy tê ọt miên ấy tê miên tê chất chia tờ sắc rụp tờ bần nọ nè nè chia vào thọt đai bạch nhạt tăng lớn hai chia ti prom tờ tuôn này phụ chốn rứ đào nhắn chốn ỏi đăng ỏi squall tớ ban chia vào thọ son là mặt làng một thá chia cả bên đầm bay nàng hào chmu ỏi ban trầm trớ tam ca này giống rồi bác mình nốt mùi púa mùi crom mùi prote chia đào nên chẳng chẳng son là mặt tê lâu tầm này cái ỏi chmu ấy cái ỏi chmu lục lục nụ thiên rất son là mặt ngọ tại sao lục dương họ ngay vay kia ta đào rồi son là mặt mình đã vay vô rồi bác bất định miền kia một phút mũi tê để vay vô rồi bóc bứt cứ bỏ ra mặt là thua tạiក្នុងលោកតដើមគ្នាមិនដែលតដើមទៅយករបស់ពិតទេគឺយករបស់ខ្លាំងខ្លាយយករបស់ដែលគេសន្មត់ថ្នាក់នេះតិចគេឲ្យមេដៃថ្នាក់នេះថ្នាក់នេះថ្នាក់នេះវ័យគ្នាយកអាហ្នឹងតំណែងថ្នាក់នេះថ្នាក់នេះថ្នាក់នេះសិតតែរបស់សន្មត់អាសន្មត់ហើយឆ្លោះគ្នាមនុស្សតែចូលដល់បរមត្តអស់លែងឆ្លោះហើយមានអីឆ្លោះមកគ្នាហ្នឹងតាំងពីស្ដេចរហូតដល់រាជមានស្អីលើសពីបញ្ចខណ្ឌឥឡូវមានស្អីលើសគ្នាខុសគ្នាតែផ្លាកក្រៅណាមែនអត់ដូចស្ដេចប្របាទបក្សេនទីកោសលឥឡូវចូលទៅវត្តដោះគ្រឿងអលង្ការចេញកូនយកអាគ្រឿងអលង្ការពាក់ធ្វើស្ដេចម្ដងចេញមកវិញឪស្ដេចនឹងស្អីគេមិនមនុស្សដូចតែខ្ញុំដែរឃើញទេដល់ពេលកូនយកអលង្ការអស់ទៅចេញមកនៅសល់តែជាមួយអ្នកម្នាងស្រីស្នំមួយនោះខំជីកទាំងយប់ឲ្យអាយុ80ហើយជីកសេះទាំងយប់ទៅនគរក្មួយទៅប្របាទជាសតុទៅដល់ពាក់កដាលយប់ចិត្តភ្លឺហ្នឹងគេមិនឲ្យចូលណាប្រាប់គេថាអញប្របាទបក្សេនទីកោសលអញចង់ជួបក្មួយអញមនុស្សឈួតមកពីណាមកធ្វើខ្លួនឯងស្ដាច់ឃើញអត់ដោះតែអលង្ការចេញស្អីគេមិនមនុស្សធម្មតាហ្នឹងឃើញទេតែមនុស្សច្បាំងគ្នាដោយសារតែអញ្ចឹងហ្នឹងហើយអញ្ចឹងអូយើងរៀនច្រើនខុំរោងច្រើនណាមែនទេហ្នឹងហើយទៅបន្តិចទៀតអភិធម្មកថាចង់និយាយថាការពរនីអំពីអភិធម្មហ្នឹងហៅថាអភិធម្មកថាមានការសម្ដែង3ន័យអានេះគ្រាន់តែឲ្យដឹងត្រួសទេយកមកអនុវត្តក្នុងជីវិតអកើតទេអានេះខុំរោងអញ្ចឹងហើយគ្រាន់តែដឹងថាការដែលព្រះអង្គសម្ដែងនៅតាវតឹងព្រះអង្គសម្ដែងដោយពឹស្ដាអញ្ចឹងណាដល់ព្រះអង្គមកសម្ដែងប្រាប់ព្រះសិរីបុត្រនៅអនត្តតស្រះនោះគឺដោយសេចក្តីសង្ខេបហើយដល់តែព្រះសិរីបុត្រសម្ដែងដល់សិស្សរបស់លោកគឺសម្ដែងដោយនេតិវិទ្ធារនេតិសង្ខេបន័យអវិទ្ធារន័យនេះនៃពឹស្ដាសង្ខេបន័យនេះគឺនៃសង្ខេបពាក្យសង្ខេបពាក្យបាលីបាលីអានសង្ខេបហើយដល់ទៅនេតិវិទ្ធារនេតិសង្ខេបមានន័យថាពឹស្ដាក៏មិនមែនសង្ខេបក៏មិនមែនមានន័យថាល្មមកដាលអញ្ចឹងណាអញ្ចឹងដែលសម្ដែងព្រះសិរីបុត្រមកសម្ដែងតហើយយើងបានរៀនតនៅក្នុង3ដកថ្ងៃហ្នឹងមិនមែនសង្ខេបពេកហើយក៏មិនមែនពឹស្ដាដែរគឺនៃកណ្ដាលអញ្ចឹងយើងមិនបានរៀនទាំងអស់ដែលព្រះអង្គសម្ដែងនៅតាវតឹងទេនេះក្រោយមកក្រោយពេលព្រះសម្មាសម្ពុទ្ធទ្រង់បរិនិព្វានក្នុងបឋមសង្គាយនាព្រះអនន្តបានយកមកសម្ដែងនៅក្នុងព្រះវិធម្ម7គម្ពីរជានេតិវិទ្ធារនេតិសង្ខេបន័យដែលរួបរួមទុកក្នុងអភិធម្ម3ដកនោះឯងនោះក្រោយយើងនោះធ្វើពួរក្រហមហ្នឹងហើយអត់មានដាក់លេខគម្ពីរដាក់តែពីលេខ78ទៅលេខ78ឡើងក្នុងនេះនិយាយពីសភៅច្រើនពីលេខ78រហូតដល់110ប៉ុន្តែសរុបមកមាន7គម្ពីរហ្នឹងមួយគម្ពីរច្រើនភាគហ្នឹងបាទឥឡូវមកដល់មេរៀនដែលយើងរៀននេះឥឡូវនេះយើងអត់តាន់រៀន3ដកទេណា
យើងកំពុងតែរៀនគន្លឹះសម្រាប់រៀន3ដកពីព្រោះ3ដកនេះបើរៀនត្មងអត់យល់ទេហ្នឹងហើយអញ្ចឹងនេះក្រោយមកក្នុងពុទ្ធសករាជប្រមាណជា900ឆ្នាំមានប្រធារៈអ្នកឆ្លាតឆ្លៀសក្នុងព្រះត្រៃបិដកមួយរូបមានព្រះនាមថាព្រះអនុរុទ្ធថេជាអ្នកស្រុកកាវិលកញ្ចេនគរមត្តរាជទិសខាងត្បូងនៃប្រទេសឥណ្ឌាលោកបានទៅសិក្សាព្រះអភិធម្មនៅនគរអនុរាធបុរីស្រីលង្កាក្រោយមកលោកបានរួបរวมចងក្រងសង្ខេបសេចក្តីពីព្រះអភិធម្ម3ដកដែលមានន័យដ៏សែនជ្រាលជ្រៅដោយញែកចេញនៅអត្ថចេញមកឲ្យងាយចដកពេលនេះទៅចេញពីរដងឲ្យងាយស្រួលដល់ការសិក្សានិងចងចាំដែលមានឈ្មោះថាអភិធម្មតសង្ឃៈមាន9បរិច្ឆេទហ្នឹងហើយនេះខុំរងណាឲ្យដឹងថាដែលយើងរៀននឹងតទៅនេះមិនតន់រៀនអភិធម្មមែនទេដែលបងសម្ដែងនេះអូសមត្ថភាពយើងហ្នឹងត្រូវទៅរកកលឹះសិនត្រូវទៅរកកូនសោសិនអភិធម្មតសង្ឃៈហ្នឹងគឺជាកលឹះសម្រាប់រៀន3ដកអញ្ចឹងណានេះអភិធម្មតសង្ឃៈនេះដែលយើងត្រូវរៀននេះប៉ុន្តែឲ្យដឹងប្រវត្តិខ្លះអភិធម្មតសង្ឃៈពាក្យថាអភិធម្មតសង្ឃៈផ្សំឡើងពីបទ4គឺអភិធម្មអត្តសង្ឃៈហ្នឹងហើយបញ្យល់ដល់នឹងអស់ហើយអភិធម្មធម៌ដែលជ្រៅវិសេសក្រៃលែងជាងប្រសូតបានដល់ព្រះអភិធម្ម7កម្មពីប្របឈ្មោះខាងលើមិញនោះអដ្ឋៈគឺសេចក្តីនៃព្រះអភិធម្មបានដល់ចិត្តចេតសិករូបនិព្វានអត្តហ្នឹងប្រែថានៃប្រែថាសេចក្តីប៉ុន្តែសេចក្តីរបស់អីសេចក្តីរបស់ចិត្តចេតសិករូបនិងនិព្វានសង្ឃហ្នឹងគឺមកពីសង្ខេបៈហ្នឹងមានន័យថាសង្ខេបសង្ឃកន្លែងនេះហើយកហៈប្រែថាការរួបរួមណាការសរុបន័យគឺរួបរួមសង្ខេបន័យហ្នឹងអញ្ចឹងរួមពាក្យនេះទៅចូលគ្នាបានជាអភិធម្មតសង្ឃៈប្រែថាការរួបរួមអត្ថនៃព្រះអភិធម្មដោយសង្ខេបហៅថាអភិធម្មតសង្ឃៈណាយ៉ាងហោចក៏ចេះពាក្យប៉ុណ្ណឹងដែរមែនទេណាការរួបរួមអត្ថនៃព្រះអភិធម្មដោយសង្ខេបហៅថាអភិធម្មតសង្ឃៈអញ្ចឹងបើគេសួរថាមករៀនអីរៀនអភិធម្មអីគឺអភិធម្មតសង្ឃៈមិនមែនកូពីបីដកអភិធម្មទេណារៀននេះចេះសិនបានទៅបើកនោះស្រួលហ្នឹងហើយអភិធម្មតសង្ឃៈហ្នឹងទាំងអស់មាន9បរិច្ឆេទហ្នឹងគឺ chapter បរិច្ឆេទហ្នឹងមិនមែនកាលបរិច្ឆេទទេណាពាក្យថាបរិច្ឆេទក្នុងទីនេះគឺវគ្គឬក៏ chapter អង់គ្លេសថា chapter 1 chapter 2ហ្នឹងហើយក្នុងការរចនានៅអភិធម្មតសង្ឃៈនោះព្រះអនុរុទ្ធេចារ្យបានចែកចេញនៅជា9បរិច្ឆេទគឺទី1គឺបរិច្ឆេទទី1សំដែងអំពីចិត្តបរមត្តឈ្មោះថាចិត្តសង្ឃវិភាគអញ្ចឹងចិត្តយ៉ាងម៉េចចិត្តល្អចិត្តអាក្រក់ចិត្តមធ្យមចិត្តល្មមចិត្តអីគឺរៀននៅក្នុងបរិច្ឆេទទី1នឹងទាំងអស់ហ្នឹងហើយអញ្ចឹងបានអ្នករៀនអភិធម្មទាំងឡាយពេលដែលរៀនគេមិនភ្លេចនមស្ការព្រះអនុរុទ្ធេចារ្យទេអញ្ចឹងណាបរិច្ឆេទទី2សំដែងអំពីចេតសិកបរមត្តឈ្មោះថាចេតសិកសង្ឃវិភាគចេតសិក52នឹងតាំងពីអ៊ីសាមច្ឆរិយៈអីចេតសិកអាក្រក់កុកចៈឧទ្ធចៈស្អីៗនៅផ្នែកអាក្រក់ផ្នែកល្អមានសទ្ធាមានសតិហេរត់រហូតដល់បញ្ញាហ្នឹងអាហ្នឹងក្នុងចេតសិកនឹងត្រូវរៀននៅក្នុងបរិច្ឆេទទី2ហ្នឹងហើយបរិច្ឆេទទី3សំដែងអំពីសង្ឃៈផ្សេងហៅថាបកណ្ណកៈមានន័យថារត់រាយយកមកណាដែលសល់និយាយមិនអស់ហ្នឹងយកមកនិយាយនៅក្នុងបរិច្ឆេទទី3តាកតងនឹងចិត្តចេតសិកហ្នឹងប៉ុន្តែនិយាយសង្ឃៈ6មានវេទនាសង្ឃៈហេតុសង្ឃៈកិច្ចសង្ឃៈទ្វេរសង្ឃៈអារមណសង្ឃៈនិងវត្ថុសង្ឃៈ
Chân dây bị hai dây bị cách nó cách bao ấy cách bao chặt trên tờ sắc này mình cách bao nào để thật tới chặt nó về phương tu được ti ấy riêng lại nằng thuê rồi bao chặt trên tờ sắc nằng arom nó bên đây thì chỉ object chỉ câu cho rồi bao chặt nằng hay vật thọ nó cứ chỉ ti asray bao chặt nằng này này bò đi chạy ti bốn sầm đai em pi bị thầy chặt cứ càng nghe bao chặt giờ xây việc đám cứ vi thẹn năng này và lấy đám á và là dân vô một prao chỉ khmái dân hào vì thầy nè ban bờ bịa bà lấy đám mong vi thẹn nè nè đôi ao chay nó đuổi chăng tam pất ao vi chạy nè ban đập bây dân dây khmái ao chay này khả năng rọp ở đằng sân và body chat ti pram chapter 5 សំដែងអំពីចិត្តដែលផុតវិថីនិងធម៌ដែលជាប់តាក់ទងគ្នាឈ្មោះវិថីមុតសង្ឃវិភាគនៅក្នុងបរិឆេទហ្នឹងនិយាយពីភពភូមិឋានសត្វនឹងកើតយ៉ាងម៉េចមានឋានបានដល់ហ្នឹងបានគេរៀនយើងឥឡូវធ្វើបុណ្យចង់តែទៅកើតឋាននេះឋាននោះអត់ព្រមរៀនចង់ទៅឋានមកចង់រៀនដល់ហ្នឹងដូចធ្វើទៅចដើឡើងលើមេឃឲ្យមិនដឹងទៅណាអញ្ចឹងបាទឃើញទេដំបូងឡើយលោកអត់ឲ្យយើងគិតពីកោតសត្វនរកសត្វប្រែតសត្វស៊ូអីមិនលោកអត់រត់ឲ្យគិតអាហ្នឹងទេព្រោះកម្រិតរបស់យើងគិតអត់តាន់ដល់ទេអញ្ចឹងត្រូវរៀនពីចិត្តចិត្តសឹកសិនរៀនពីកម្មសិនចាំទៅរៀនពីផលអាហ្នឹងផលណាអាបោឆែទី5ហ្នឹងផលណាហ្នឹងហើយបរិឆេទទី6សំដែងអំពីរូបបរមត្តគឺ physical phenomena គឺមក physical phenomena ហ្នឹងគឺមករូបរាងកាយយើងហ្នឹងរៀនទាំងអស់ឃើញសិតតែរៀនពីខ្លួនឯងហ្នឹងហើយហើយតែមិនរៀនពីខ្លួនឯងនិយាយពីគេច្រើនណាដល់រៀនពីខ្លួនយើងបានមានរឿងនិយាយពីខ្លួនយើងម្ដងមែនទេនិយាយពីខ្លួនយើងអត់សូវមានបញ្ហាទេមែនទេតែនិយាយពីគេច្រើនមានបញ្ហាសាកមើលត្រូវបរិឆេទទី7សំដែងអំពីធម៌ដែលសង្គ្រោះចូលជាក្រុមឈ្មោះថាសមុជយៈសង្ឃវិភាគដោយពួកពោធិបក្កយធម៌ពួកសពដ្ឋានពួកប្រធានពួកតន្ត្រីពួកស្អីហ្នឹងរៀននៅក្នុងបរិឆេទទី7ហ្នឹងមានតែដេចនៅក្នុងបរិឆេទទី8បាទហើយបរិឆេទទី8សំដែងអំពីបរមត្ថធម៌ដែលជាបច្ច័យដល់គ្នានិងបញ្ញត្តិធម៌ឈ្មោះថាបច្ចយៈសង្ឃវិភាគហ្នឹងកន្លែងហ្នឹងរៀនពីបដិច្ចសមុបាទហើយនិងបច្ច័យខ្លះហើយបរិឆេទទី9សំដែងអំពីការបដិបត្តិសមថៈនិងវិបស្សនាហ្នឹងហើយឈ្មោះកម្មដ្ឋានសង្ឃវិភាគអញ្ចឹងរៀនកម្មដ្ឋាននោះនៅចុងក្រោយឃើញអត់ហើយយើងជួនកាលខ្ជិលដល់ពីដើមចង់បដ ாய் ចង់ទៀតកម្មដ្ឋានយូរទៅខ្មោចចូលពេញនោះអត់រៀនខ្ញុំឃើញគ្រូកម្មដ្ឋានខ្លះឃើញធ្វើគ្រូចាប់ខ្មោចអស់យ៉ាប់ហ្មងចឹងចូលបន្តិចទៅណាបន្តិចទេដូចច្រើនណាស់បរិឆេទទី1ឈ្មោះចិត្តសង្ឃវិភាគអញ្ចឹងមុននឹងរៀនអីចឹងទៅនេះជាពាក្យរបស់ព្រះនរោត្តនឹងលោកតែងនមស្ការបរតនត្រ័យជាពិសេសលោកនមស្ការព្រះសម្មាសម្ពុទ្ធនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធៈសៈនឹងឯតែពាក្យដែលយើងធ្លាប់ហើយខាងក្រោមនេះជាពាក្យបណ្ណាមគឺបណ្ណាមមានន័យថាជាពាក្យនមស្ការនិងការបដិញ្ញារបស់ព្រះរុទ្ធាចារ្យក្នុងការដែលលោករៀបរៀងនៅអភិធម្មសង្ឃៈហ្នឹងដោយមានពាក្យថាសម្មាសម្ពុទ្ធមតលੰសសទ្ធម្មកនុតតមੰអភិវេទយៈ
ភាសេសៈអភិធម្មថៈសង្ឃហੰហ្នឹងខ្ញុំព្រះអង្គហ្នឹងគឺព្រះអនុរុទ្ធេចារនឹងឯងសម្ដីរបស់លោកសូមនមស្ការថ្វាយបង្គំនេះគឺប្រែចេញពីពាក្យថាអភិវាទយៈនេះគឺនមស្ការថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធនេះសម្មាសម្ពុទ្ធនេះជាម្ចាស់ដែលមិនមានបុគ្គលណាមួយស្មើបានគឺពេលនេះមកពីពាក្យថាសម្មាសម្ពុទ្ធទាំងហើយនឹងអតុលੰតុលៈប្រែថាស្មើអតុលៈប្រែថាមិនមានបុគ្គលណាស្មើហ្នឹងហើយប៉ុន្តែផ្សំចូលគ្នាស្រអំនៅលើតោនេះវាមកជាម៉ូព្រមទាំងព្រះសទ្ធម្មនេះសទ្ធធម្មៈសទ្ធធម្មៈព្រះសទ្ធម្មដល់ស័កនេះព្រមទាំងមិនសរសេរលើសឯងសទ្ធធម្មៈគឺព្រះសទ្ធម្មដែលយើងធ្លាប់ឮហ្នឹងហើយស័កនេះព្រមទាំងព្រះសទ្ធម្មពាក្យនេះវាមានមកពីចិត្តខ្ញុំកាត់ឲ្យមើលពាក្យបល័យវាមកពីបើយើងអត់ដឹងថាវាកាត់មកពីណាយើងប្រើចេញវាមកពីពាក្យសត្វធម្មៈនិងគណៈសេអត់កើតគណៈហើយនឹងឧត្តមੰហ្នឹងយើងប្រើពាក្យឧត្តមនោះឃើញអត់ហ្នឹងហើយអញ្ចឹងនេះនឹងគណៈនៃអរិយសង្ឃនេះគឺចេញមកពីនេះគណៈនេះគណៈនៃអរិយសង្ឃហើយដល់ឧត្តមនេះគឺឧត្តមੰនេះឃើញទេហើយព្រះសទ្ធម្មអញ្ចឹងលោកថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធដែលគ្មានបុគ្គលណាស្មើព្រមទាំងព្រះសសង្ឃនិងគណៈព្រមទាំងព្រះសទ្ធម្មនិងគណៈសង្ឃគណៈនៃអរិយសង្ឃដល់ឧត្តមហ្នឹងហើយទាំងអស់ហើយសរុបមកគឺថ្វាយបង្គំព្រះពុទ្ធព្រះធម៌ព្រះសង្ឃប៉ុន្តែព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលលោកថ្វាយបង្គំនេះគឺជាពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈឃើញទេដូចកន្លែងលោកប្រើពាក្យថាសទ្ធធម្មហ្នឹងគឺសំដៅដល់ព្រះបរិយត្តិធម៌មួយមគ្គ4ផល4និព្វានមួយមកឃើញទេមិនធោដេញអាបដេញធ្មប់មែនទេគឺជាជាមេរៀនដែលព្រះពុទ្ធបរៀនមក9ទៀតគឺជាមគ្គបដិបទាទៅកាន់ទីរំលត់ទុកហ្នឹងហើយនឹងសូមពោលនៅភាសេសៈនេះសូមពោលនៅគម្ពីរអភិធម្មតសង្ឃហៈហ្នឹងហើយតែចេញមកពីបល័យគ្រប់ម៉ាត់ហើយណាអត់កុហកទេមានមែនចឹងធម៌នេះអត់មែនជាធម៌សម័យសម័យទេគឺមានភាសាដើមត្រឹមត្រូវអានេះជាពាក្យបដិញ្ញារបស់លោកទី1លោកនមស្ការជាបណ្ណាមនេះមកកណាត់ខាងលើនេះជាបណ្ណាមរបស់លោកនេះត្រឹមអភិវាមកខាងក្រោយនេះជាបណ្ណាមមានន័យថាជាការនមស្ការរបស់លោកហើយត្រឹមភាសេសៈមកខាងចុងនេះជាពាក្យបដិញ្ញាថានឹងធ្វើការងារនឹងឲ្យបានការងារនេះធំយើងគ្រាន់តែរៀនចេះហងមែនទេវាចេះហើយគាថានេះគួរចាំគាថានេះឥឡូវថាតាមតដ្ឋបុត្តាភិធម្មតមដ្ឋៈពាក្យដើមសំតែស្រអាមដ្ឋៈនេះណាតដ្ឋ
វុត្តា វុត្តា ភិធម្មត្ថា ពីធម្មថា បាទចតុ ចតុចិត្តចិត្តតាំង តាំង ចេតសិកាំង ជាតសិកាំ រូបាំង រូបាំង ចតុធា ចតុធា បរមត្ថតោ បរមត្ថតោ និព្វានមិតិ និព្វានមិតិ សព្បថា សព្វថា ប្រែថាមិនបាច់ថាទេខ្មែរកន្លែងនេះខុសបន្តិចឥឡូវយើងសូត្រទាំងអស់គ្នាមើលតាថវុត្តាភិធម្មត្ថាចតាំងចេតសិកាំង រូបាំងចតុធាបរមត្ថ ផ្ទុយកន្លែងនេះសរសេរយកមកផ្ទុយខ្ញុំកែតិចអានេះវាត្រូវនៅជួរលើអធ្យាស្រ័យចេះបានត្រូវចឹងអ្នកនៅក្នុងក្រុមអីចាំមើលចាំខ្ញុំផ្ញើទៅហ្មងទៀតសេវឡូបាទតថវុត្តាភិធម្មត្ថាចតុធាបរមត្ថតោចិត្តតាំងចេតសិកាំងរូបាំងនិព្វានមិតិសព្បថាហ្នឹងហើយបាទមីតិពានមីតិហ្នឹងចឹងប្រែថាអត្ថនៃព្រះអភិធម្មក្នុងអភិធម្ម3ដកនោះពោលដោយបរមត្ថធម៌ហើយមានត្រឹម4ប្រការគឺចិត្តចេតសិករូបនិព្វានសព្វឋានដោយប្រការទាំងពួងអញ្ចឹងចង់និយាយថាសរុបទាំងអស់មកនៅក្នុងអភិធម្ម3ដកនោះសរុបជាបរមត្ថបើពោលដោយបរមត្ថគឺមានតែចិត្តចេតសិករូបនិព្វានអត់មានអីលើសហ្នឹងឯងហ្នឹងច្រើនប៉ុណ្ណាប៉ុន្តែបើសរុបមកមានតែចិត្តចេតសិករូបនិព្វានហ្នឹងហើយអត់មានអីច្រើនជាងហ្នឹងទេតែប៉ុណ្្នឹងតាមែនទេដោយសារដូចខ្ញុំថាអញ្ចឹងដោយសាររៀនហើយមានវីដេអូនៅមើលអញ្ចឹងបានខ្ញុំធ្វើឲ្យច្រើនបន្តិចអានថាទៅវិញមើលវីដេអូឡើងវិញអូខេហ្នឹងហើយព្រោះមកសប្តាហ៍យើងរៀនតែមួយថ្ងៃប៉ុន្តែគុំមួយថ្ងៃដូចរៀនហ្នឹងវីដេអូយកទៅមើលរាល់ថ្ងៃយើងសិក្សាពីពាក្យមួយទៀតបរមត្ថធម៌ហ្នឹងមានពាក្យច្រើនបន្តិចដំបូងយើងវាបាក់ពាក្យច្រើនបន្តិចប៉ុន្តែយូរបន្តិចទៅលេងអីវាទៅពាក្យដដែលវិញប៉ុន្តែថ្ងៃនេះអានិសង្ឃស្ដាប់ធម៌ទី1ហ្នឹងកើតច្រើនហ្មងណាសម្រាប់អ្នកថ្មីដឹងអានិសង្ឃស្ដាប់ធម៌ផលនៃការស្ដាប់ធម៌5ហ្នឹងផ្ដើមដោយអសុតੰសនាតិគឺបានស្ដាប់បានរៀននៅធម៌ដែលមិនដែលស្ដាប់អញ្ចឹងដើម្បីឲ្យមានការចេះដឹងថ្មីវាទល់តែស្ដាប់អាធម៌មិនដែលស្ដាប់បើវាចេះអាថ្មីមិនអញ្ចឹងហើយបើយើងចង់ស្ដាប់តែអាធម៌ធ្លាប់ស្ដាប់វិញអស់ណាលើពាក្យថាបរមត្ថធម៌ដែលលើញឹកហើយថាសិក្សាបរមត្ថធម៌មែនទេ
ឥឡូវយើងមកហែកពាក្យថាបរមត្ថហ្នឹងវាមានន័យថាម៉េចបរមត្ថហ្នឹងអញ្ចឹងពាក្យថាបរមត្ថមកពីបរមហើយនឹងអត្តនឹងវាទៅជាបរមត្ថអញ្ចឹងពាក្យបរមនេះគេប្រើច្រើនណាស់ដូចជាបរមគ្រូហ្នឹងបរមសាស្តាឃើញទេប៉ុន្តែបរមៈកន្លែងនេះបរមកន្លែងនេះប្រែថាប្រសើរខ្ពងខ្ពស់មិនវិបរិតហ្នឹងមិនវិបរិតហ្នឹងខ្ញុំបានបញ្យល់ខាងដើមមិញហើយដូចថាបើតោសៈអញ្ចឹងកើតក្នុងនរណាក៏នៅតែតោសៈអញ្ចឹងដែលមិនវិបរិតហ្នឹងណាមិនផ្លាស់ប្ដូរធាតុវាទេធាតុវាល្មិចអញ្ចឹងធាតុវាល្មិចអញ្ចឹងអត់ដូរទេមិនមែនតោសៈកើតក្នុងខ្មែរជេរគ្នាញ៉ាច់ដល់ពេលតោសៈកើតនៅក្នុងថៃសម្បត្តិគេអត់ចេះជេរមិនមែនទេគឺថាចេញមកដូចគ្នាហ្មងមែនយើងជាທາງខ្មែរតណាឆ្លោះគ្នាហ្នឹងគ្មានទេឲ្យតែធោនឹងកើតតណាឆ្លោះហ្នឹងទៅមើលអាកៀងចេះឆ្លោះគ្នាដែរហ្នឹងមកវាយើងមិនសូវចូលជ្រៅក្នុងសង្គមគេហ្នឹងវាយើងអត់សូវដឹងហ្នឹងហើយដូចស្អីគេហៅ cult leader ដឹកនាំរបៀបដូចសាសនាតែមិនមែនសាសនាកាលមុនខ្ញុំចេះនិយាយប្រអាប់ខ្មែរយើងថាប្រទេសគេជឿនលឿនអត់អញ្ចឹងដល់ខ្ញុំស្រាវជ្រាវមើលទៅយ៉ាក់ជាងយើងទៀតអាចជំនឿផ្ដេសផ្ដាសហ្នឹងណាតែជំនឿផ្ដេសផ្ដាសរបស់គេជាលក្ខណៈមនោគមវិជ្ជាបញ្ចូលទៅក្នុងក្បាលហ្នឹងឡើងភ្លេចម៉ែភ្លេចឪអស់ហ្មងនៅអូស្ត្រាលីនេះមានចន្លោះប្រហែលជា 1000 ទៅ 3000 កន្លែងច្រើនមែនតើគេហៅថា cult leader ទៅសេ cult leader cult culture ហ្នឹងហើយ leader រាល់ cult leader ទាំងអស់ហ្នឹងដំបូងគេត្រូវផ្អែកលើសាសនាណាមួយហើយនៅអូស្ត្រាលីនៅអាមេរិកនេះដោយសារគ្រីស្ទានធំអញ្ចឹងដឹកនាំដំបូងគេយកគ្រីស្ទានហ្នឹងមកដឹកនាំពេលប្រមូលមនុស្សបានហើយគេបង្កើតទៅជាចលនាអីគេមួយរបស់គេមកគឺផ្ដោតឲ្យរៀនឲ្យប្រើមនុស្សដូចស្លេវអញ្ចឹងមើលក្មេងមួយមកពីប្រទេសស្អីខ្ញុំភ្លេចទៅក្នុងមួយថ្ងៃគេឲ្យរៀនដូចជា8ម៉ោងរៀនអាវ៉ាតគ្រូគេហ្នឹងហើយមានធ្វើការប្រមាណទៀតក្នុងមួយយប់មួយថ្ងៃដេកបាន14ម៉ោងហើយអញ្ចឹងវាអត់មានពេលអីធ្វើអីផ្សេងទេមកដំបូងមានសម័យចង់ខ្លាយជាអ្នកបាល់ទាត់បាល់ឬក៏ស្អីច្រើនដល់ពេលចូលយូរទៅសូម្បីតែម៉ែឪក៏ផ្ដាច់ connection អស់ដែរហ្នឹងបូជាតែអ្នកដឹកនាំហ្នឹងមកអញ្ចឹងឥឡូវប្រជាជនអូស្ត្រាលីកំពុងតែមានប្រតិកម្មអាហ្នឹងខ្លាំងខ្ញុំមើលទៅថារដ្ឋគួរតែចាត់ការលើរឿងហ្នឹងបាទអញ្ចឹងឯងប៉ុន្តែដោយសារប្រទេសនេះ full of freedom គេពិបាកលោកដៃក្នុងសេរីភាពជំនឿអាទៅនឹងដែលពិបាកមែនតើហើយដល់យើងមើលពិនិត្យមែនតើណាប្រើដូច slave ចឹងប៉ុន្តែគេយកពាក្យថាជំនឿមកដាក់អញ្ចឹងច្បាប់អត់លោកដៃទេហ្មងតែគេកំពុងពិចារណាបើមានប្រជាជនប្តឹងកាន់តែច្រើនព្រោះប្រជាជនដែលប្តឹងគឺឪពុកម្ដាយដែលបាត់កូនហើយក្រុមហ្នឹងគឺធ្វើផ្ដោតទៅលើយុវជនហើយយុវជនដែលច្រើនពួក migrant ពួកមកពីប្រទេសផ្សេងមកដែលគ្នាអត់តន់ស្គាល់គេស្គាល់ឯងហ្នឹងគឺទៅដូចមកកន្លែងនោះសិតទៅឆើចមួយហ្នឹងមានមិត្តភ័ក្ដិនាំចូលទៅអញ្ចឹងស្រាប់តែសិតតែអ្នកមកថ្មីប្រហែល200នាក់ប៉ុន្តែពិត200នាក់ជាងហ្នឹងគឺគេសិតទេតាមពិតសិតគ្នាគេទាំងអស់ប៉ុន្តែមកដំបូងដូចអ្នកថ្មីទាំងអស់អញ្ចឹងខ្ញុំមកថ្មីដែរអីអញ្ចឹងមករៀនអញ្ចឹងក៏រំភើបចិត្តគាត់ពុំអត់មានគ្នាហ្មងគេមកថ្មីដែរប៉ុន្តែជាសេណារីយ៉ូរបស់គេសិតអញ្ចឹងយូរទៅគាត់ទៅសួរថាតើដឹកនាំនឹងពិតជា Christian man សំណួរនឹងអត់ឲ្យសួរទៀតគឺគេប្រវែទៅនេះប្រវែទៅនោះឲ្យតែធ្វើការ3ឆ្នាំក្រោយក្មេងនឹងដូចថា
ខ្លួនឯងមិនដឹងដើរទៅណាយូរយូរគឺមានតែពាក្យគ្រូហ្នឹងបញ្ចូលរហូតដល់ទាត់ម៉ែទាត់ឲ្យចោលអស់ប៉ុន្តែជាសំណាងល្អគាត់ search មើល Google គាត់រៀនបន្ថែមថាតើនៅក្នុង Christian គេបរៀនមិនមែនទេដូចចឹងឃើញវាខុសគ្នាទាំងអស់គ្រាន់តែយកឈ្មោះដូចព្រះយូរហ្នឹងមិនដឹងព្រះអីហ្នឹងហើយ3ឆ្នាំក្រោយបានរកផ្លូវចេញពីនឹងរួចប៉ុន្តែពេលគាត់ចូលទៅគាត់ឆ្លោះមួយគេទាំងអស់មិត្តភ័ក្តិបែកគ្នាអស់លីងប៉ុន្តែសំណាងមានមិត្តមួយនោះឆ្លោះមួយគាត់ជាងគេថាបើណែមកវិញពេលណាអញទទួលពេលហ្នឹងតែគាត់ខឹងជាងគេគាត់ថាគាត់ខឹងជាងគេប៉ុន្តែពេលចុងក្រោយបានមិត្តនឹងឯងដែលអូសគាត់ចេញមកវិញបានត្រឡប់មើលទៅវិញវាមិនមែនជា religion ទេវាជា cult leader ហើយអា cult leader ហ្នឹងគ្រោះថ្នាក់ច្រើនណាស់ណានៅអាមេរិកស្លាប់អស់ប្រហែលជិត 1000 នោះទីបំផុតមនុស្សដែលគេបញ្ចូលមនោគមហ្នឹងចូលទៅរហូតដល់បូជាជីវិតទៅស្លាប់ខ្លួននៅហ្នឹងរហូតដល់ចុងក្រោយស្លាប់ទៅឋានសួគ៌ទាំងអស់មានប្រវត្តិនៅអាមេរិកក៏មាននៅជប៉ុនក៏មានអញ្ចឹងបានតែដាក់ជំនឿមកហើយគឺពិបាកអញ្ចឹងយើងរៀនណារៀនអវាទរបស់ពុទ្ធគ្មានកន្លែងបរៀនយើងឲ្យជឿទេគឺមានបរៀនឲ្យយើងគិតរៀនឲ្យគិតខ្លួនឯងទៅហ្នឹងហើយមកទៀតឲ្យទៅអញ្ចឹងព្រះអង្គអញ្ចឹងអត់មានអង្គការចាត់តាំងណែឯងត្រូវតែចេះណែឯងត្រូវចេះពុទ្ធអត់មានអញ្ចឹងឥឡូវបន្តទៀតបរមៈប្រែថាសំ7នាទីអត់ចប់មកពីបរមៈនិងអដ្ឋៈទៅជាបរមត្ថៈបរមប្រែថាប្រសើរខ្ពង់ខ្ពស់មិនវិបរិតអដ្ឋៈប្រែថាអត្តអញ្ចឹងក៏បានប្រែថាសេចក្តីឬក៏ន័យនឹងគឺសំដៅដល់ន័យនៃចិត្តចេតសិករូបនិព្វានហ្នឹងរួមពាក្យទាំងពីរម៉ាត់ចូលគ្នាបានជាបរមត្ថប្រែថាអត្តឬសេចក្តីដ៏ប្រសើរមិនវិបរិតផ្លែចាកសភាវៈរបស់ខ្លួនគឺល្មិចអញ្ចឹងណាតោសៈនឹងអញ្ចឹងតែកើតក្នុងខ្ញុំក៏ខឹងហ្នឹងចំណែនហ្នឹងកើតក្នុងឆ្កែក៏វាចំណែនខំគេខំឯងអញ្ចឹងទៅហ្នឹងហើយបរមត្ថហ្នឹងមាន4នេះដែលយើងត្រូវរៀនណាទី1គឺចិត្តបរមត្ថតទៅហ្នឹងយើងរៀនអាហ្នឹងចិត្តបរមត្ថហ្នឹងដែលរៀនតាមលំដាប់លំដោយមានដល់89ឬក៏121ដោយពឹស្ដាហ្នឹងហើយអញ្ចឹងនឹងចេះនឹងចេះណាបើរៀនត្រូវនឹងចេះតែរៀនហើយទី2ចេតសិកបរមត្ថបានដល់ចេតសិក52អានឹងនឹងរៀនបន្ទាប់ពីចប់អានេះហើយហ្នឹងហើយទី3រូបបរមត្ថគឺសិក្សាពីរូប28អានឹងនឹងរៀនបន្ទាប់ពីចប់អានេះហើយនឹងចេះនឹងនឹងចេះបើរៀនបីនឹងរៀនតាមដំណើរអញ្ចឹងឬក៏យើងអាចរៀនរូបមុនក៏បានឬក៏រៀនចិត្តសិទ្ធជំរឿសរបស់យើងឯងប៉ុន្តែខ្ញុំគ្រាន់តែប្រាប់អញ្ចេះបើ1និង2នេះរៀនមួយណាមុនក៏បានតែបើ6យើងរៀនអាចរៀនមុនបានត្រឹម5ពាក់កណ្ដាលទៅមុខទៀតរៀនទៅដូចអត់សូវចេះដោយសារអីដោយសាររូបខ្លះវាកើតពីចិត្តជាសមុទ្ឋានអញ្ចឹងដល់យើងអត់ស្គាល់ចិត្តនឹងចិត្តណាវាឲ្យកើតហ្នឹងហើយដូចឧទាហរណ៍ដូចកាយវិញ្ញាណរូបអាលើកដៃលើកជើងឬក៏ពាក្យសម្ដីយើងនិយាយជាវិច័យវិញ្ញាណរូបទេហៅថាជាចិត្តតច្ចរូបប្រែថារូបកើតពីចិត្តប៉ុន្តែយើងអត់ស្គាល់អាចិត្តពីមុនមកមិនដឹងចិត្តណាវាឲ្យនិយាយចិត្តណាវាឲ្យគិតនិយាយធ្វើអីអញ្ចឹងណា
តែបើរៀនពីដំបូងគ្រាន់តែមេតិកាវាដូចចំហាពុទ្ធរូប4ឧបាទេយរូប24រៀបតាមលំដាប់អញ្ចឹងដំបូងរៀនបានតែដល់យើងចែកជាគ្រប់ជាចិត្តតជារូបកម្មជារូបអតជារូបអាហាររូបទៅបើអាហាររូបចេះរៀនបានខ្លះអតជារូបរៀនបានដល់កម្មជារូបហើយនឹងចិត្តតជារូបពាក់ព័ន្ធចិត្តដែរអញ្ចឹងហើយបានយើងរៀនចិត្តចេតសិកមុនល្អបាទហើយចុងក្រោយគឺនិតទានបរមត្តនឹកពៀននេះមហាស្រួលរៀនតែជាធម៌ងាយដល់ព្រោះអត់មានពាក្យច្រើនត្រូវរៀនហ្នឹងហើយព្រោះជាកិច្ចដែលត្រូវសម្រេចនៅពេលដែលយើងឆ្លងផុតពីចិត្តចេតសិករូបនេះឯងបាទត្រូវបាទហ្នឹងហើយនេះឥឡូវតទៅនេះយើងរៀនពីចិត្តបរមត្តបាទខ្ញុំដាក់មកឲ្យច្រើនបន្តិចតែកុំភ័យអីព្រោះវីដេអូហ្នឹងអត់លុបចោលទេនៅលើ page កុំភ្លេចមើលឡើងវិញសង្ឃឹមតែក្នុងសាលា not enough ចឹងណា not enough ព្រោះ brain របស់យើង not a machine មែនទេបើ machine នេះខ្ញុំបរៀនប៉ុណ្ណាវា copy ទុកទាំងអស់តែយើងខ្ញុំនិយាយតាំងពីដើមមកហ្នឹងទៅណាអត់ចឹងត្រូវ review ឡើងវិញជួនកាលដល់ទៅវិញ review ឡើងវិញមានកន្លែងខ្លះគិតទៅកន្លែងនេះដូចស្ដាប់អត់លឺមានអញ្ចឹងទៀតណាចាំមើលនឹងដូចម្លងហ្នឹងហើយប៉ុន្តែពួកខ្ញុំអត់មានម្លងទេបាទអញ្ចឹងចិត្តបរមត្តគឺចិត្តនេះចិត្តជាធម្មជាតិដឹងនៅអារម្មណ៍គឺបានទទួលអារម្មណ៍ជានិច្ចទៅហៅថាដឹងអារម្មណ៍ដោយព្រះបាលីថាអារម្មណ៍ខុសអានេះអារម្មណ៍អារម្មណ៍ចិនតេតៃតេជាចិត្តតាំងអញ្ចឹងពាក្យថាចិត្តមួយម៉ាត់ហ្នឹងគឺវាមកពីពាក្យហ្នឹងគេច្បាច់ចូលគ្នាទៅចេញជាពាក្យចិត្តមួយម៉ាត់ធម្មជាតិណារមែងគិតគឺដឹងនៅអារម្មណ៍ធម្មជាតិនោះឈ្មោះថាចិត្តហ្នឹងហើយអង់គ្លេសគេប្រើពាក្យថា consciousness លក្ខណៈតិចតកៈរបស់ចិត្តនេះដែលយើងសម្គាល់ថាចិត្តនឹងមានលក្ខណៈយ៉ាងម៉េចហ្នឹងគឺត្រូវសិក្សានៅលក្ខណៈតិចតកៈហ្នឹងពាក្យថាលក្ខណៈតិចតកៈវាមកពីពាក្យថាលក្ខណៈនិងអាតិហើយនិងចតកៈចតកៈមានន័យថាពួកធម៌4មានលក្ខណៈជាដើមរបស់ចិត្តមានន័យថាគ្រឿងសម្គាល់4មានលក្ខណៈជាដើមរបស់ចិត្តចឹងចិត្តហ្នឹងមានគ្រឿងសម្រាប់សម្គាល់4មានពាក្យថាលក្ខណៈជាដើមហ្នឹងហើយចឹងចង់ស្គាល់ចិត្តរៀនពីចិត្តហើយរៀនយូរទៅឡើងល្អូរឿងគេមិនយល់ចិត្តយើងហើយយល់មែនទេព្រោះរៀនហ្នឹងគឺរៀនត្រូវយល់ចិត្តខ្លួនឯងមនុស្សច្រើនណាស់មិនដែលយល់ចិត្តខ្លួនឯងទេហើយទៀមមិនក៏មិនយល់ចិត្តអូនអីគេឃើញវីដេអូមួយគេថា yes mean no no mean yes មិនហ្នឹងចឹងនេះធម៌4ហ្នឹងគឺជាធម៌សម្រាប់សម្គាល់ថាទៅចិត្តជាស្អីចិត្តហ្នឹងជាស្អីវិជាណនៈលក្ខណៈចិត្តគឺមានការដឹងនៅអារម្មណ៍អញ្ចឹងយើងត្រូវដឹងថាអារម្មណ៍មិនមែនចិត្តទេណាអារម្មណ៍មិនមែនចិត្តទេណាអារម្មណ៍ជាអ្វីដែលចិត្តដឹងដូចជារូប
chất khơi như rụp tu rụp nâng chỉ ả rõm hà thả rụp bà rõm chất lư sầm lên tu sầm lên nâng anh chỉ ả rõm hà thả sát tìa rõm tại nó không phải xa này dễ thăm đá dân dễ cho lom mấy thay cho lom mới thay phải xa dễ chân cho phải xa này dễ cái nhắn ả rõm mình srul ả rõm rì rì tam bích nó không thô ả rõm ả chê rì rì ả chê srul ả chê bạ thế vì pro chất đô chia cổ nâng ngày cô nó chịch đôi sậy nâng ngày nâng ngày arom chất chất đôi chia cố arom đôi chia smell ta cô chưa chùm này bỏ smell rồi có smell chưa chùm này bỏ cô smell đâm cố rồi có cô đâm smell cô si smell rồi có smell si cô nè cô tí smell nè nè chẳng hay ban arom nó rụp để chỉ arom nó ha thạc cô trò chỉ tí cô trò hay là cô chỉ đã rụp hả cô chỉ đã rụp mình là rụp chỉ tí trạch tư rồi bỏ cô rụp để cô trạch tư rồi chẳng á cô cái này nó cứ chật cô nó cứ tầm nàng ở chật được chứ này arom mình đăng chật tề tại chất đăng á arom này này chẳng thầm mà chết chân nó cứ thầm mà chết đăng arom cướp rương nó đăng rụp sầm lên khăn rụp họ thạp bẹ đăng thầm arom hay bóp beng cầm mẹ rẽ sáng miên thiệp chia bạc thiên không thô tiền buồn chỉ cách bỏ chật chắc đôi chia ưu tiên ho than được không bịa tha sầm lo mà tràn vô mà tràn nó được từ lâu rồi nè nè chân bịa tha sầm lo từ miền tức mà nè ba tha sầm lo bỏ tức kia tha sầm lo hao cha hao chiên hao ấy chẳng từ miền tức hay kêu xong lên xây miền phải miền tây miền xây rất trong xây đã sầm khăn trên cái để ót mình bán cứ tức để thôi ở cặp chia sầm lò đôi chân tức đôi chỉ chặt rồi kêu xong xây nó đôi chỉ chế ta sạch chẳng bao giờ GP sẽ ra sầm khăn trên cái nó không sầm lò nữa cứ tức và thiên cái để thôi ở tôi chia sắm sầm lò kêu không nó ngắt khoa tịch tôi ai đâu ba nè khoa bị chế ba nè khoa score ba nè khoa từ cả ba này chân chân nâng bật thiên kế nông ca để thưa ói mà hôm một mốc nâng kể ha tha sầm lò hiểu lắm rồi có trong một tia ho mùi tiết nơi nông crom hôn muối miền bật thiên hay miền bật thiên này xây bọc lực nào chất đôi bật thiên chế tờ sắc đôi chia coworker nè thưa ca chỉ mùi chẳng á tôi chia manager tôi bay chia sẻ còn nó còn bật thiên thằng này sợ tệ sợ thia lô phe tôi sạ mô hạn đây chỉ tôi chia được sáng nắng đối chỉ nè thôi cá nơi chỉ mùi bật thiên nè chẳng bác ông phải cho mùi bắt vắt từ bên bật thiên phải cho mặt cả đây tai bờ bác ông phải cho mùi bắt sầm hà chức là phải cho cả mày đấy ưu tiên họ chia sẻ nó tí đi à lấy thật nhóm chỉ kêu bờ riêng nè riêng nè bậc nhóm ọt bao bờ riêng ọt đây con tay bờ bắt sang là riêng bản tay bờ ọt sang tầng ọt của riêng là cả đây chẳng bán chất năng chế được sắc mình ai ọt kia bàn thì tay chất ọt chế được sắc là bán con tay chế được sắc ọt chất đặc hạt cần bán hiểu đấy chẳng bán được không đây thá bọc pen của mẹ rẹo sang lại nè bật thiên hôm nay nè hay xăm thiên nè bật chọc bật hà nắng miên ca cát chọc to kia mình đánh chia à cà rạ bạc còn chẳng chặt năng miên ca cát hai cà tiết cà hai rồi lót bần to kia đôi bây giờ sẽ làm chẳng lư mùi hái lọt bạc lư tiệt chặt năng về màu tiệt đôi từng đồ với trên màu hồ chẳng có sai
កសែមកពាក្យថាខ្សែហ្នឹងបាទដូចខ្សែទឹកអញ្ចឹងហ្នឹងដូចយើងងូតទឹកផ្កាឈូកមិនដែរដល់ពេលវាបាញ់មកធ្លាក់មករហូតអញ្ចឹងមកទឹកមុនទៅបាត់ហ្នឹងមែនទេតែវានៅតែមកទៀតចិត្តអញ្ចឹងដែរស្ដាប់ខ្ញុំនិយាយឧទាហរណ៍មួយចិត្តលឺហ្នឹងក៏កើតឡើងហើយវារលត់បាត់ខ្ញុំនិយាយថា2ចិត្តថ្មីមកទៀតហើយរលត់ទៀតព្រោះបច្ច័យថ្មីជាលក្ខណៈពិសេសដែលយើងមិនដែលគិតទេយើងក្នុងការប្រកាន់របស់យើងគិតតែយើងរហូតមិនដែលដឹងថារលត់ទេហើយនាមរូបបតតឋានហ្នឹងមាននាមរូបជាហេតុចិត្តនាមរូបជាហេតុចិត្តក្នុងទីនេះនៅក្នុងខណ្ឌមាន5រូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌចឹងចិត្តនោះគឺវិញ្ញាណខណ្ឌនេះចិត្តនេះអាចកើតបានអាស្រ័យនឹងនាមខណ្ឌដែលនៅសល់នេះ3នេះហៅថានាមខណ្ឌវេទនាសញ្ញាសង្ខារហើយមួយនេះហៅថារូបណាបាទអូនៅនេះមើលអត់ឃើញអូខេហ្នឹងហើយប៉ុន្តែទៅមើលក្នុង live ឃើញមិញបាត់អត់បានសេវវាអត់តន់ទម្លាប់ទៅពេល view ជា slide តែបញ្ញខណ្ឌមានអីមានរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណទេវាអត់រត់ដាស់សោះអញ្ចឹងនេះពាក្យថានាមរូបកន្លែងនេះមាននាមនិងរូបជាហេតុចិត្តអានេះរូបខណ្ឌណាហើយអា3នេះជានាមក្នុងទីនឹងចឹងនាមនេះគឺសំដៅដល់3នេះហើយរូបសំដៅដល់មួយនេះរូបខណ្ឌទាំងអស់វាមាន5បញ្ញខណ្ឌណាប៉ុន្តែតួចិត្តនឹងឯងគឺវិញ្ញាណខណ្ឌនេះចឹងមានពេលខ្លះហៅថាចិត្តមានពេលខ្លះហៅថាវិញ្ញាណឃើញជាធម៌ដែលកើតពីបច្ច័យហ្នឹងហើយទាំងម៉ោងយើងអស់ប៉ុណ្ណឹងហើយសប្តាហ៍ក្រោយនឹងចូលដល់តួសេចក្តីតែម្ដងថ្ងៃនេះថ្ងៃឃុំរោងសំណួរសួរសារឡើងវិញអភិធម្មទាំងអស់មានប្រមាណគម្ពីរមាន7ហ្នឹងហើយអភិធម្មបើប្រៀបពីជំរឿនិងវិន័យប្រសូតមួយណាជ្រៅជាងអភិធម្មជ្រៅជាងហ្នឹងហើយចេះបាត់ហើយណាចេះចាំគម្ពីរអភិធម្មទាំង7ព្រះអង្គសម្ដែងដំបូងនៅណាហ្នឹងឃើញទេហើយជាមនុស្សដែលស្ដាប់មុនគេណាគេណូឃើញទេហើយបន្តមកណាគេទៀតហ្នឹងសិស្សរបស់លោកហ្នឹងហើយកាលព្រះអង្គសម្ដែងនៅអភិធម្មពឹស្ដាកដាលឬក៏សង្ខេបពឹស្ដាជប់សម្ដែងដល់ព្រះសិរីបុត្រសង្ខេបឲ្យពឹស្ដាជប់ព្រះសិរីបុត្រសម្ដែងឲ្យកូនសិស្សលោកកដាលហ្នឹងហើយ
Nên hát âm riêng âm mình chơi Tôi là chết ai tôi cái đó. nè và chân dân sầm ra sánh mong cùng mối dân chập nè mày tập hàn nè nè khăn nông zoom nơi năng sánh Calilomian sầm nô ấy សូមនមស្ការលោកម្ចាស់ជាសួរបងប្អូនទាំងអស់គ្នាបើសិនមានសំណួរសូមចុចសញ្ញាលើកដៃបាទ ដោយសារលោកគ្រូសម្រួលបច្ចេកទេសបន្តិចអញ្ចឹងក្នុងមេរៀនដែលយើងសិក្សានៅថ្ងៃនេះបងប្អូនមិនច្បាស់លាស់ត្រង់ចំណុចណាមួយមានការសាកសួរពាក់ព័ន្ធនឹងមេរៀនណាបាទសូមសំណួរក្រៅមេរៀនហ្នឹងកុំទាន់សាកសួរយើងអាចសាកសួរក្រៅមេរៀនហ្នឹងនៅថ្ងៃសុក្រថ្ងៃសំណួរចម្លើយទូទៅតែក្នុងថ្នាក់នេះគឺអនុញ្ញាតជូនតែបងប្អូនសិក្ខាកាមដែលចង់សាកសួរអំពីមេរៀនដែលយើងបានសិក្សានៅថ្ងៃនេះដែលជាថ្ងៃដំបូងនៃការចាប់ផ្ដើមសិក្សាថ្នាក់អភិធម្មថ្មីហើយម្នាក់សុំមួយសំណួរទេបាទម្នាក់មួយសំណួរដោយសារយើងមានពេលតែកន្លះម៉ោងទេសម្រាប់លោកគ្រូពលលោកគ្រូក៏ហត់នឿយរយៈពេល2ម៉ោងហ្នឹងនិយាយជាប់រហូតអញ្ចឹងលោកគ្រូត្រូវការសម្រាប់ខ្លះដើម្បីបន្តទៅថ្នាក់បន្តទៀតគឺថ្នាក់សតិប្បដ្ឋានបាទអញ្ចឹងបងប្អូនមានសំណួរចូលមកគឺសួរយកតែម្ដងណាបាទបាច់មាសការជ្រាបសួរអីវែងឆ្ងាយទេសួរយកតែម្ដងដើម្បីកុំឲ្យខាតពេលវេលាយើងបាទនៅថ្ងៃនេះបងប្អូនយើងចាប់បានមេរៀនអីខ្លះហើយតន់កន្លែងណាខ្លះសូមអញ្ជើញបងណាងមុននោះបាទកុំតន់អាសួរសូមចំណាប់អារម្មណ៍សិនបងណាងឈ្មោះណាងបាទជួយបើកវិញ្ញាណ បាទសូមគោរពលោកគ្រូខ្ញុំមានចម្ងល់ត្រង់នាមរូបតដ្ឋានហ្នឹងគ្រូកន្លែងហ្នឹងអត់ទាន់សូវយល់អញ្ចឹង នាមរូបបតដ្ឋានហ្នឹងមាននាមរូបជាហេតុចិត្ត បាទលោកគ្រូបាទ បាទហ្នឹងហើយហើយថ្ងៃនេះបងរៀនបានអីខ្លះដែរអាចរៀបរាប់ជូនបងប្អូនយើងស្ដាប់បានទេ ខ្ញុំទើបនឹងចូលក្រោយដែរគ្រូចូលបានប្រហែលជា1ម៉ោង ចូលមកឆ្ងល់ដែរ ចឹងអរគុណបងគ្រូសម្រួលបច្ចេកទេសសិនជើញបងក្រួយកឹមស្រៀងបងជួយបើកវិញ្ញាណមកថ្ងៃនេះបងរៀនបានអីខ្លះពីលោកគ្រូរយៈពេល2ម៉ោង ចាជំរាបសួរលោកគ្រូចាខ្ញុំរៀនបានខ្ញុំចាំថាតកតងទៅនឹងមានចិត្តសិទ្ធិរូបនិព្វានអញ្ចឹងលោកគ្រូហើយនៅក្នុងចិត្តហ្នឹងវាមានរហូតដល់បើសិនពិស្ដារ121ដួងអញ្ចឹងវាមានច្រើនចាហើយសំណួររបស់ខ្ញុំហ្នឹងលោកគ្រូខ្ញុំឃើញពួកឯពេលដែលលោកគ្រូបរៀនខ្ញុំ កុំតាន់សួរបាទលោកគ្រូមិនតាន់ចូលមកចាំសួរលោកគ្រូផ្ទាល់វិញចង់ដឹងថាយើងចាប់បានមេរៀនអីខ្លះក្នុងថ្ងៃនេះបាទ ចា បងដឹងអភិធម្មនេះ
ព្រះអង្គសម្ដែងដំបូងនៅទីណា ព្រះអង្គសម្ដែងដំបូងនៅឋានតាបតឹង ប៉ុន្តែតើមនុស្សណាដែលស្ដាប់អភិធម្មមុនគេបាទអ្នកណា អឺខ្ញុំអត់ដឹងថាមនុស្សណាមនុស្សស្រីបុត្រស្រីបុត្រ ព្រះសិរីបុត្រ ព្រះស្រី បន្ទា បុ ប់ ត្រ ពី ចា ព្រះសិរីបុត្រមកអ្នកណាដែលទទួលស្ដាប់បន្តពីព្រះសិរីបុត្របាទ ភិក្ខុ500អង្គ 500 អង្គចុះបាសកបាសិកាយើងដែលបានរៀនអភិធម្មហ្នឹងដោយសារគុណបំណាច់របស់អ្នកណា សទ្ធិឈ្មោះសទ្ធិអីខ្ញុំភ្លេចឈ្មោះវែងពេក ចេះតើបាទដោយលោកគ្រូសួរមិញដែររៀននេះចេះហើយបាទ ចា អរគុណច្រើនបងអញ្ជើញបងញសវណ្ណដែនម្ដងចាគ្រូអញ្ជើញចូលហើយសូមគោរពលោកគ្រូ បាទ ចឹង ជំ តា រា ម បសួរទាំងអស់គ្នាបាទ ជើញបងណាង បាទសូមគោរពលោកគ្រូពីចម្ងាយ សាធុ ខ្ញុំមានចម្ងល់ត្រង់នាមរូបតដ្ឋានហ្នឹងហើយខ្ញុំអត់ចាំនិយមន័យប្រែទេប៉ុន្តែខ្ញុំអត់សូវយល់ចំណុចហ្នឹងលោកគ្រូសូមជួយបញ្យល់កន្លែងហ្នឹងម្ដងទៀតអរគុណលោកគ្រូ បាទអញ្ចឹងខ្ញុំបង្ហាញរូបតែម្ដងបានស្រួល ឥឡូវយើងមើលនិយមន័យបាញ់មិញនេះថានាមរូបបតដ្ឋានੰចឹងយើងត្រូវដឹងថាពាក្យថាចិត្តនេះវាមាន synonym ច្រើនមានវេវចនៈច្រើនចង់បង្ហាញថាយើងធ្លាប់ប្រើពាក្យថានាមរូបនាមរូបបើសិនជាយើងប្រើនៅក្នុងពាក្យទូទៅអត់ទេបងអត់ទេខ្ញុំហើយបាទ នៅក្នុងខណ្ឌ5នេះរូបនេះគឺយើងចាត់ចូលក្នុង ជាស្រ័យលោកគ្រូអត់ឃើញ slide លោកគ្រូ រូប តន់ អូ share អត់ screen តន់ share បង បាទលោកគ្រូ ចេះតែភ្លេចហ្នឹងមិនមែនរឿងរបស់ខ្ញុំទេរឿងរបស់សញ្ញាវាអត់ចាំម្ដងទៀតសំណួរដែលលើកឡើងបាញ់មិញចង់ឲ្យបញ្យល់ពីនាមរូបបតដ្ឋានហ្នឹងមាននាមរូបដែលនៅសល់ហ្នឹងជាបតដ្ឋានប៉ុន្តែខ្ញុំចង់និយាយបញ្យល់ពាក្យថានាមរូបនៅក្នុងបរិបទនេះតែនាមរូបដែលប្រើក្នុងបរិបទផ្សេងវារៀបរាប់ពីអង្គធម៌ផ្សេងទៀតប៉ុន្តែនាមរូបក្នុងទីនេះគឺសំដៅដល់បញ្ចក្ខន្ធតែម្ដង បញ្ចក្ខន្ធប្រែថាខណ្ឌ5ហ្នឹងត្រឹម
នេះមកនេះតាមទី2ដល់ទី4នេះគឺជានាមនៅក្នុងបរិបទនេះក្នុងបរិបទហ្នឹងដែលយើងច្រើននិយាយថានាមរូបមិនទៀងឬក៏ប្រើនៅក្នុងពាក្យញៀនផ្សេងឧទាហរណ៍ថានាមរូបបរិច្ឆេទញៀនអីចឹងនាមរូបបរិច្ឆេទញៀននាមបញ្ញាដែលកំណត់ដឹងនៅនាមរូបហ្នឹងដែលតាំងនៅក្នុងភាពមិនទៀងជាទុក្ខជាអនត្តាហ្នឹងគឺសំដៅដល់នាមរូបដែលប្រើជំនួសឲ្យបញ្ញខណ្ឌហ្នឹងអញ្ចឹងណានៅក្នុងសេចក្តីដ៏ច្រើនតាំងពីញាណទី1រហូតទៅហ្នឹងគឺប្រើពាក្យសំដៅសេចក្តីថានាមគឺជំនួសឲ្យនាមខណ្ឌ4ណានាមខណ្ឌទាំងអស់មាន4នេះហើយរូបខណ្ឌមាន1ខ្ញុំមិនសូវចេះប្រើកន្លែងរូបហ្នឹងឥឡូវចូលមកក្នុងលោកអត់ទៅទៀតក្នុងសំណួរថាចិត្តមាននាមខណ្ឌជាហេតុចិត្តមានន័យថាជាបច្ច័យយ៉ាងគៀកបំផុតឲ្យកើតគឺចិត្តក្នុងកន្លែងលក្ខណៈវិចតកៈនេះគឺនិយាយអំពីវិញ្ញាណខណ្ឌនេះឯងចែកដោយខណ្ឌហ្នឹងយើងប្រើពាក្យថាវិញ្ញាណជំនួសឲ្យពាក្យថាចិត្តអញ្ចឹងចិត្តទាំង89ហ្នឹងហ្នឹងហើយប៉ុន្តែពេលដែលយើងសិក្សាបំបែកទៅដល់អរូបវិបាកអីអានឹងរឿងផ្សេងទៀតប៉ុន្តែនេះនិយាយសរុបរួមថាចិត្តនេះអាចកើតទៅបានវាទល់តែមាននាមរូបជាបទដ្ឋានអញ្ចឹងណាទាញមិនមកសោះម៉ៅនេះមាននាមរូបជាបទដ្ឋានអញ្ចឹងនាមរូបជាបទដ្ឋានហ្នឹងកន្លែងណាយកពីកន្លែងណាមកគឺយកពីកន្លែងនេះដែលជានាមហើយនឹងរូបដែលជារូបខណ្ឌហ្នឹងអញ្ចឹងពាក្យថាមាននាមរូបជាបទដ្ឋានឬក៏មាននាមរូបជាហេតុចិត្តហ្នឹងគឺនាម3រូបមួយនេះដែលជាហេតុគៀកបំផុតឲ្យវិញ្ញាណខណ្ឌហ្នឹងកើតឡើងឬថាឲ្យចិត្តហ្នឹងកើតឡើងបាទក្នុងន័យហ្នឹងបើអត់មាន3ហ្នឹងកើតមិនបានទេដូចយើងរាល់ថ្ងៃអញ្ចឹងបើរស់នៅហ្នឹងចិត្តរបស់យើងនេះបើសិនជាអត់មានរូបអត់មានចេតសិកទេចិត្តក្នុងការដឹងរឿងហ្នឹងវាកើតអត់បានក្នុងន័យហ្នឹងទួលបានទេបាទអ្នកសួរណាបន្តទៅទៀតញសវណ្ណដែរណាញោសវណ្ណដែរលោកគ្រូ ណែអញ្ជើញ បាទជំរាបសួរលោកគ្រូខ្ញុំមានសំណួរហើយនឹងចូលរួមកែពាក្យបល័យបន្តិចដោយសារឃើញខុសកន្លែងភាសាស័កអានឹងកែត្រូវភាសាសាំងចូលរួមកន្លែងនឹងមួយបាទអរគុណបាទសំណួរនោះគឺខ្ញុំចង់លើកឡើងថាដូចជានៅក្នុងបញ្ញខណ្ឌនេះលោកប្រើពាក្យថារូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌហើយដែលតាមដែលដឹងមកពាក្យខណ្ឌហ្នឹងប្រែថាកងប្រែថាកំណោប្រែថាពុប្រែថាអីចឹងឧទាហរណ៍ថាចូលដូចជាវេទនាអីវាមានតែមួយលក្ខណៈទេមិនក៏ប្រើពាក្យខណ្ឌដែរដូចសញ្ញាអីមានតែមួយទេមិនក៏ប្រើពាក្យខណ្ឌដែរបាទសូមលោកគ្រូអនុគ្រោះអរគុណបាទកន្លែងហ្នឹងគឺវាឲ្យទៅលើសេចក្តីសំខាន់កងមិនសំដៅតែវាច្រើនទេកងឬក៏គំនោហ្នឹងសំបីតែ
ការកើតជាប់បន្តមិនដាច់ហើយនឹងមានសេចក្តីសំខាន់ដែលឲ្យធម៌ដតីកើតហ្នឹងក៏ឈ្មោះថាគំនោឬក៏កងនៅក្នុងទីនេះដូចជាយើងនិយាយនៅក្នុងសង្ខារ3វេទនាសញ្ញាហ្នឹងក៏វាមានសេចក្តីសំខាន់ដែលក្នុងនោះបើសិនជាมันមានការសោយអារម្មណ៍มันមានការចងចាំទេការធ្វើជាសកម្មភាពអ្វីៗហ្នឹងក៏មិនអាចធ្វើទៅបានព្រោះហេតុដូច្នោះហើយបានជាចេតសិកពីរនេះចាត់ជាខណ្ឌដោយឲ្យនៃសំខាន់ក្នុង function របស់វាក្នុងតួនាទីរបស់វាប៉ុណ្្នឹងឯងបាទ សូមអញ្ជើញប ឈៀង ងឈៀងថៃ បាទ បាទជំរាបសួរលោកគ្រូពីចម្ងាយលោកគ្រូ បាទ បាទលោកគ្រូខ្ញុំមានចម្ងល់មួយលោកគ្រូព្រោះអីចិត្តខ្លាចជាចិត្តទោសៈមែនលោកគ្រូចុះបើដូចឧទាហរណ៍ថាខ្លាចបាបធ្វើបាបតើអាចចាត់ចូលជាទោសៈអត់លោកគ្រូអីលោកគ្រូចាំណារកបញ្យល់ខ្ញុំម្ដងប៉ុន្តែខ្ញុំនៅតែមានអារម្មណ៍ពេលណាឲ្យតែខ្លាចគឺជាចិត្តទោសៈលោកគ្រូ ខ្លាចបាបមានពេលខ្លះយើងជាប់ជាមួយនឹងពាក្យប្រែអាចធ្វើឲ្យយើងយល់ច្រឡំនឹងសភាវៈធម៌តួខ្លាចបាបគឺជាតួកុសលធម៌ដែលធ្វើកិច្ចសំខាន់មានន័យថាហេរិហ្នឹងវាកើតតែក្នុងកុសលទេក្នុងចិត្តផ្សេងក៏វាកើតដែរប៉ុន្តែក្នុងពុទ្ធជនយើងដែលធ្វើតួនាទីសំខាន់ហ្នឹងគឺវាកើតនៅក្នុងកុសលធម៌ការខ្លាចបាបមកពីឃើញទោសនៃអកុសលហ្នឹងតែយើងខ្លាចអីដតីដោយសារមានបញ្ញត្តិជាអារម្មណ៍ដោយច្រើនឧទាហរណ៍ថាខ្លាចខ្មោចឬក៏ខ្លាចពស់ខ្លាចហ្នឹងគឺវាកើតពីសេចក្តីជាប់ជំពាក់ខាងក្នុងនេះជាបច្ច័យបើសិនជាមិនមានការជាប់ជំពាក់នៅក្នុងភាពជាខ្លួនឯងនឹងទេការខ្លាចដតីហ្នឹងក៏វាមិនប្រកបខ្លាំងដែរប៉ុន្តែដូចជាខ្លាចខ្មោចអីជាដើមហ្នឹងដោយសារអីដោយសារវានៅក្នុងគំនិតដោយសេចក្តីប្រកាន់ថាមានយើងមានគេឬក៏វាមានខ្មោចមានអីទ្រង់ទ្រាយយ៉ាងនេះយ៉ាងនោះចិត្តហ្នឹងវានិមិត្តទៅជាទ្រង់ទ្រាយឧទាហរណ៍ថាឲ្យតែលឺតែខ្មោចហ្នឹងយើងនឹកឃើញទៅដល់សាកសពឬក៏នឹកឃើញទៅដល់កាយវិការឬក៏សម្លេងឬក៏រូបភាពមិនស្អាតអីមួយចឹងទៅបានវានិមិត្តឲ្យកើតជាចិត្តខ្លាចឃើញទេដោយអំណាចមានទិដ្ឋិការសម្គាល់ខុសហ្នឹងទៅជាបច្ច័យឲ្យកើតខ្លាចគឺទោសៈនេះឯងប៉ុន្តែដោយឡែកការខ្ពើមឬក៏កោតក្រែងចំពោះបាបហ្នឹងគឺឃើញទៅដល់ទោសគឺតួអកុសលហ្នឹងឬក៏ផលនៃអកុសលហ្នឹងដែលវាមានការឲ្យផលយ៉ាងណាដូចជាហេរិដែលប្រែថាខ្មាស់ឬក៏ខ្ពើមអីអញ្ចឹងគឺឃើញទោសរបស់វាទោសនៃអកុសលដូចជាតួខ្លាចហ្នឹងបើសិនជាយើងសិក្សាទៅរលឹកដឹងថាវាជាតួនៃអកុសលហើយខណៈហ្នឹងវាអត់ខ្លាចទេប៉ុន្តែខណៈហ្នឹងដោយសារអត់សតិរលឹកដឹងថាតួខ្លាចតួរន្ធត់តួភ័យហ្នឹងវាជាអកុសលទៅជាពេលវេលាដែលអហិរិហ្នឹងកើតឡើងជំនួសទៅវិញអញ្ចឹងបានពេលខ្លះយើងប្រែជាពាក្យខ្មែរហ្នឹងវាអាចមានបញ្ហាច្រើនហ្នឹងហើយ
ធាតុពិតតួកុសលដែលវាកើតឡើងនោះវារង្គៀសជាមួយនឹងអកុសលតួហិរិតួអីហ្នឹងវារង្គៀសវាខ្ពើមប៉ុន្តែប្រហែលថាខ្ពើមរបស់យើងហ្នឹងវាច្រឡំមួយអាពាក្យខ្ពើមលមួកខ្ពើមអីទៅទៀតនឹងគ្រាន់តែលោកប្រែមកថាដូចជាខ្ពើមដូចជាញញើតអញ្ចឹងប៉ុន្តែវាមិនមែនខ្ពើមខ្លាចដូចយើងខ្លាចភ័យរន្ធត់នៅក្នុងចិត្តទេធាតុពិតសភាពចិត្តដែលវាខ្ពើមបាបខ្លាចបាបជាចិត្តស្ងប់ល្អជាចិត្តមិនមានរោគពីព្រោះជាធัวសទៅហេរិអតបៈហេរិអតបសម្បណ្ណាសុគតមសមាហិតាហ្នឹងគឺជាពាក្យដែលជាធัวដែលធ្វើឲ្យចិត្តមានសុខភាពល្អអញ្ចឹងហេរិអតបៈនេះមិនប្រើក្នុងបរិបទទៅថាខ្លាចខ្មោចខ្លាចស្លាប់ខ្លាចអីហ្នឹងទេមែនទេគឺវារង្គៀសចំពោះសេចក្តីអាក្រក់ឃើញសេចក្តីអាក្រក់នឹងជាទុក្ខជាទោសទៅវិញអញ្ចឹងដល់វាឃើញទោសនៃអកុសលហើយតួអកុសលណាក៏កើតអត់បានដែរគណៈហ្នឹងទោះបីមិនតាន់ជាសមុច្ឆេតបហានក៏ដោយក៏គណៈពេលដែលហេរិអតបៈកើតឡើងនេះយើងមើលតែវេទនាទៅក៏ដឹងដែរវាប្រកបដោយសោមនស្សនិងឧបេក្ខាប៉ុណ្ណោះវាអត់កើតជាមួយនឹងទោមនស្សទេបើតួយើងខ្លាចខ្មោចខ្លាចអីអាហ្នឹងវាកើតជាមួយទោមនស្សកើតជាមួយបដិខៈជាមួយនឹងអារម្មណ៍ប៉ុន្តែបើតួខ្ពើមបាបខ្លាចបាបញញើតបាបខ្ពើមបាបនេះវាកើតបើមិនសោមនស្សក៏ឧបេក្ខាដែរឃើញទេវាអត់មានចិត្តអត់ទៀតទេអត់មាននឹងមានអីទៀតទេដូចអស់ហើយលោកគ្រូហើយក៏ដល់ម៉ោងដែរលោកគ្រូ2ម៉ោងកន្លះបាទហ្នឹងហើយខ្ញុំសូមសម្រាប់កំពុងកបន្តិចដែរហើយដើម្បីចូលទៅថ្នាក់ថ្មីបន្តិចទៀត27នាទីទៀតត្រូវផ្ដើមថ្នាក់សតបដ្ឋានបាទហើយបងប្អូនយើងដែលចង់រៀនថ្នាក់សតបដ្ឋានដល់ចូលទៅថ្នាក់មួយទៀតថ្នាក់សតបដ្ឋានណាបើខ្ញុំគិតថាថ្នាក់2ហ្នឹងប្រហែលជាមនុស្សដដែលតាមមើលប្រកាសសកលគ្នាគេច្រើនមនុស្សតែមួយលោកគ្រូបាទបុណ្យឡុងមួយទៀតចេះឃើញលើកដៃចេញបងបុណ្យឡុងបាទជំរាបសួរលោកគ្រូខ្ញុំឃើញនៅអក្ខរាវិរុទ្ធនៅនៅ slide ទំព័រទី9ពាក្យសមត្ថសង្កហៈហ្នឹងគឺដូចជាលើសអក្សរមមួយលោកគ្រូជួរខាងក្រោមហ្នឹងលោកគ្រូទី9ណាបាទលោកគ្រូអភិធម្មតសង្ឃៈខ្ញុំរៀបបញ្ញាប់មុនមកហ្នឹងចឹងបានឃើញកន្លែងណាខ្វះចន្លោះអីជួយប្រាប់ឲ្យហើយចឹងទៅស្រួលទំព័រទី9អភិធម្មតសង្ឃៈខ្ញុំ share screen ទៅឃើញទេបន្ទាត់ទីប្រហែលឃើញដែរលោកគ្រូប៉ុន្តែអត់ឃើញមានកន្លែងខុសហ្នឹងបងមិនឡងបើកបញ្ញូតម្ដងទៀតបងបាទលោកគ្រូជួរខាងក្រោមលោកគ្រូការរួមបទទាំងនេះចូលគ្នាបាទជាដូចជាត្រូវដែរអភិធម្មតសង្ឃៈប្រែថាមើលនៅខាងលើអត់មានអក្សរម2ដងទេលោកគ្រូមជាងមហើយតជាងថយកមកខាងលើបន្ទាត់ខាងលើឬក៏បន្ទាត់ខាងក្រោមអភិធម្មតសង្ឃៈនេះនៅនេះមួយហើយនៅនេះមួយទៀតនឹងអត់អីចាំមើលចាំ
មិនចាំផ្ទៀងម្ដងទៀតបាទដូចជាមើលអត់ឃើញតាណាតាណី ដូចត្រូវហើយលោកគ្រូបើខុសគាថាវិញលោកគ្រូ បាទ ថាកន្លែងព្រះនរោត្តនមស្ការបាទព្រះសិក្សា បាទកន្លែងនេះកែហើយ កាយហើយលោកគ្រូ បាទ តថាវតាភិលោកគ្រូតថាវតាភិគេថាមួយទៀតលោកគ្រូ តថវុត្តាភិធម្មថាត្រូវទេ ត្រូវហើយលោកគ្រូត្រឹមត្រូវ បាទនឹងឈ្មោះបេះដូង4រូបបេះដូង4អត់ឃើញឈ្មោះអីផងទេ បងបេះដូងខៀវលោកគ្រូ បេះដូងខៀវ បងបើកមេញូទៅបងចុចអានមេញូបាទលឺឯងបងលឺឯងនិយាយចុះមិនអូសទៀតទេបាទនិយាយចុះបងនិយាយមកបងហ្នឹងហើយមានចម្ងល់អីសុំជើញហើយជាគាត់លឺយើងហ្នឹងលោកគ្រូជាស្រ័យ អញ្ចឹងទៅ Tony Smash ព្រះសូរលោកគ្រូ បាទ បាទ សាធុ លោកគ្រូខ្ញុំមានចម្ងល់ពាក់ព័ន្ធជាមួយនឹងកន្លែងបរមត្តហើយនឹងបរមត្តសច្ចៈត្រង់ពាក្យវិបរិតដែលមាន4ប្រការគឺមានចិត្តចេតសិកនិងរូបនិងនិព្វានខ្ញុំនៅតែអត់ទាន់យល់ពាក្យវិបរិតត្រង់ចំណុចទៅហ្នឹងលោកគ្រូអធិស្ឋានលោកគ្រូសូមលោកគ្រូជួយពន្យល់បន្ថែមទៅនឹងអធិស្ឋានអរគុណលោកគ្រូ បាទសាធុ ពាក្យថាវិបរិតមានន័យថាវាប្លែកចាកពីសភាពដើមរបស់វាក៏ប៉ុន្តែក្នុងបរមត្តនេះមានន័យថាវាមិនវិបរិតឧទាហរណ៍ថាទោសៈមួយចុះទោសៈប្រែថាខឹងក្រោធទៅតោះថ្នាំងថ្នាក់អីហ្នឹងបើទោះជាសម័យពុទ្ធហ្នឹងមនុស្សកើតទោសៈក៏មានលក្ខណៈបន្ទុះអញ្ចឹងមនុស្សសម័យយើងកើតទោសៈក៏មានលក្ខណៈបន្ទុះអញ្ចឹងឬថាកើតនៅនឹងបុគ្គលណាក៏វាមានលក្ខណៈបន្ទុះទៅកើតនឹងសត្វក៏វាបន្ទុះកើតនឹងទេវតាក៏បន្ទុះឲ្យតែទោសៈកើតឡើងអញ្ចឹងប្រៀបដូចជារសអំបិលអញ្ចឹងវាមិនវិបរិតចាករសជាតិវាមានន័យថាទោះវានៅក្នុងកែវក៏វាប្រៃទៅនៅក្នុងពាងក៏វាប្រៃទៅនៅក្នុងត្រឡោកក៏វាប្រៃគឺរសជាតិវានៅតែប្រៃអញ្ចឹងទោសៈនៅតែប្រទុះគ្រប់កលៈទេសៈដែលវាកើតឡើងអ៊ីសាចំណែនណាអញ្ចឹងអ៊ីសាហ្នឹងទោះអ៊ីសាកើតនៅក្នុងចិត្តលោកសង្ឃក៏ចំណែនអ៊ីសាកើតនៅក្នុងឧបាសកក៏ចំណែនអ៊ីសាកើតនៅក្នុងឧបាសិកាក៏ចំណែនអ៊ីសាកើតនៅក្នុងអាមេរិកាំងក៏ចំណែនដូចគ្នាអ៊ីសាវាតែងតែច្រណែនគ្រប់កលៈទេសៈដែលវាកើតឡើងមិនផ្លាស់អ៊ីសានឹងទៅជាមេត្តាវិញអ៊ីសានឹងคล้ายទៅជាករុណាអ៊ីសានឹងคล้ายទៅជាសទ្ធាអីអត់ទេវាធ្វើការតែអញ្ចឹងណាដូចជាចក្ខុប្រសាទរូបក្នុងរូបបរមត្តចក្ខុប្រសាទរូបគឺសភាពថ្លានៃមហាភូតរូបដែលជាទីអាស្រ័យនៃចក្ខុវិញញាណឬក៏ជាចក្ខុទ្វារនៃចក្ខុទ្វារវិថីចិត្តចក្ខុប្រសាទហ្នឹងវាធ្វើការតែរបស់វាតែ
ភាពថ្លានៃមហាភូតរូបដែលជាទីតាំងដែលជាវត្ថុឲ្យចក្ខុវិញ្ញាណតែប៉ុណ្ណោះចិត្តលឺមិនអាចទៅអាស្រ័យនឹងចក្ខុប្រសាទនឹងបានទេឃើញទេការងាររបស់វាគឺចក្ខុន្ទ្រីជាធំក្នុងការឃើញវាមិនទៅធំក្នុងការឮទេចក្ខុប្រសាទនឹងវាមិនទៅធំនៅក្នុងការដឹងក្លិនទេគឺវាធំទៅក្នុងការឃើញអត់ចក្ខុប្រសាទមានន័យថាខ្វះចឹងការងារធំរបស់វាទៅចក្ខុប្រសាទវាមិនធ្វើការងារផ្សេងខុសពីនឹងទេតួករុណាចេតសិកចុះណាករុណាចេតសិកនេះឲ្យតែវាកើតឡើងគឺចិត្តនឹងអាណិតគេតែមកទោះកើតនៅក្នុងខ្មែរក្នុងវៀតណាមក្នុងថៃក្នុងអាកាំងឲ្យតែករុណាចេតសិកកើតគឺករុណានឹងតែងតែមានសត្វមានទុក្ខជាអារម្មណ៍ហើយមានបំណងដោះទុក្ខគេតែអញ្ចឹងវាអត់ចេះទៅខឹងគេទេករុណានឹងគឺវានៅតែអញ្ចឹងជានិច្ចហ្នឹងបើលើកពីនិព្វានបរមត្តដែលមិនវិបរិតក្នុងន័យថានិព្វានមិនមានសេចក្តីទុក្ខមិនមានការតាក់តែងមិនមានការកើតស្លាប់នៅក្នុងនិព្វានជាអមតៈធាតុតែម្យ៉ាងគ្មានបច្ច័យណាតាក់តែងនិព្វានបានទេគ្រប់គ្រាគ្រប់ពេលវេលានិព្វានមិនចេះកើតមិនចេះរលត់មិនចេះកើតមិនចេះស្លាប់អញ្ចឹងណាអញ្ចឹងសេចក្តីខ្លះខ្ញុំបញ្យល់បន្ថែមប៉ុណ្ណឹងបាទចាប់បានទេចាប់បានទេបាទលោកគ្រូចាប់បានអរគុណមែនទែនលោកគ្រូអរគុណសាធុសាធុពីរទៀតចុះខ្លីៗខ្ញុំចិត្តដល់ម៉ោងមួយទៀតវិសាលទាវអត់ឃើញឆ្លើយហុងសុភាហងសុភា សូមគោរពលោកគ្រូ បាទចេញ គាត់ឆ្លើយលោកគ្រូចេញ បាទសូមគោរពលោកគ្រូមានសំណូមពរមួយដោយសារយើងរៀននៅថ្ងៃអាទិត្យអញ្ចឹងសូមឲ្យលោកគ្រូជួយផ្ដល់ស្លាយមេរៀនអាចជាថ្ងៃសុក្រអីល្អដើម្បីបានព្រីនឯកសារមេរៀនលោកគ្រូបាទខ្ញុំចេះតែមិនចង់ឲ្យមុនដោយសារពេលបរិញ្ញាបត្រវាឃើញខុសទៀតអីចឹងណាអត់អីចាំព្យាយាមឲ្យមុនប៉ុន្តែកុំតន់យកជាការសម្រេចព្រោះនៅពេលបរិញ្ញាយើងនឹងកែទាំងអស់គ្នាបាទលោកគ្រូមួយទៀតនៅស្លាយលក្ខណៈពីចតកៈរបស់ចិត្តហ្នឹងឃើញចំណុចទី2ទី3ទី4ឃើញបញ្ជាប់ស្រៈដោយស្រៈអាំងប៉ុន្តែនៅចំណុចទី1វិជាអ្នកលក្ខណៈហ្នឹងអត់ឃើញស្រៈអាំងលោកគ្រូអាចឃើញកន្លែងហ្នឹងដូចខុសមានន័យថាខ្វះហ្នឹងអញ្ចឹងមានន័យថាខ្វះបាទលោកគ្រូហ្នឹងហើយខ្វះអរគុណច្រើនបាទសូមអរគុណលោកគ្រូបាទហងសុភាបាទជំរាបសួរលោកគ្រូខ្ញុំមានចម្ងល់មួយទៅលើសេចក្តីពិតពីប្រការរបស់ព្រះអភិធម្មលោកគ្រូបាទគឺទី1បរមត្តធម៌ហើយនិងមួយទៀតគឺបញ្ញត្តិធម៌តាក់ទងមួយបញ្ញត្តិធម៌នេះគឺជាការសន្មត់ការបញ្ញត្តិរបស់បុគ្គលម្នាក់ហើយជនទាំងពួងគាត់ទទួលយល់ព្រមដឹងថាវាជាការពិតចុះបើការបញ្ញត្តិហើយយើងគ្រាន់តែជាបុគ្គលដែលបញ្ញត្តិហ្នឹងទទួលដឹងថាវាជាការពិតតែឯងតើយើងអាចរាប់វាជាបញ្ញត្តិធម៌បានទេលោកគ្រូនិយាយរួមទៅគឺសន្មត់ឲ្យស្ដាប់គ្នាយល់បញ្ញត្តិធម៌ហ្នឹងគឺការសន្មត់ឲ្យស្ដាប់គ្នាយល់ឧទាហរណ៍ថាសូម្បីតែយើងរៀននៅក្នុងចិត្តចេតសិករូបចឹងឧទាហរណ៍ថាតោសៈយើងដាក់ឈ្មោះឲ្យតោសៈហ្នឹងក៏ជាបញ្ញត្តិដែរបញ្ញត្តិទៅលើសភាវៈមួយដែលមានលក្ខណៈទៅតហ្នឹងឲ្យឈ្មោះថាតោសៈតែឈ្មោះតោសៈហ្នឹងមិនមែនបរមត្តទេគឺជាបញ្ញត្តិឃើញទេជាសន្មត់ដាក់ឈ្មោះឲ្យនេះអាការៈទៅតោះខឹងអីហ្នឹងឲ្យឈ្មោះវាមួយថាតោសៈតែបរមត្តមែនទេគឺតួទៅតួតោះអាហ្នឹងបានបរមត្តហ្នឹងហើយដូចនៅពៀនដែលយើងហៅហ្នឹងក៏បញ្ញត្តិដែរជាសមតិដែរប៉ុន្តែនៅពៀនមែនទេគឺសន្តិលក្ខណៈនោះអាភាពស្ងប់ដែលអត់មានការតាក់តែងនោះអានោះបានជាបរមត្តតែដែលយើងហៅនៅពៀនហ្នឹងហៅជាបញ្ញត្តិដែរតែតួរបស់វានោះមិនមែន
chinh trên nệp biên chẳng này dương prai tôi chỉ say sen của bạn đó dương prai chỉ on lấy how tha ultimate peace ấy chẳng tao rồi cái dương prai bị chủng nuốt ana tiên năng prai bị chủng nuốt mùi tiết tha chia bỏ rong mà sốc rồi có son tệ bọt cái sẽ được mua tầng sẽ phải nhận tầng vẫn là bọt tầm muối cứ sập hiếp ngọc chả can tạ tay là bọt sang khai là thôi thằng buồn về rúm xây cả đói đại biểu miền bật hái cái đại mua đầm bay ở vậy sẽ đập khné bán anh nắng chia xa mà tại sẽ chả chia bánh nhặt nó cứ tham màu bị nhiệt thiệt nó cứ đôi bị nhặt nó mới tha thơ ở đăng sẽ cái đẩy thơ ở đăng này anh đang hạ bánh nhặt ở vô là cái dễ bị ấy chả bán lá và chân phần năng chấp vào đồ sao tại đọc bay là tí tiếp nhomត្រូវចូលថ្នាក់មួយទៀតហើយគ្រប់លាបងប្អូនប៉ុណ្្នឹងសិនណាចូលចម្រើនក្នុងកុសលធម៌ទាំងអស់គ្នាបាទ សូមគោរពលាលោកគ្រូនិងនមស្ការលាបងប្អូនទាំងអស់គ្នា អរគុណលោកគ្រូជំរាបលាញាតិធម៌ទាំងអស់លោកគ្រូជំ សូ រា ម ប គោរពអរគុណ លា លោក លោក គ្រូ គ្រូ សូមគោរពលាជំរាបលាបងប្អូនទាំងអស់គ្នា បាទជំរាបលាញាតិធម៌និងលោកគ្រូទាំងអ អូ ស់ ន គ្នា រៀនស្ថាប ជំរាប ដ្ឋាន លា ចូលថ្នាក់ស្ថាបដ្ឋានបន្តបាទ